KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាពីរាជធានីភ្នំពេញនាងខ្ញុំផនិការួមជាមួយសហការីផ្សាយសម្លេងវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ15រោចខែផលគុណឆ្នាំអសាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃអាទិត្យទី30ខែមិនិនាគ្រិស្តសករាជ2014ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូនដើមមេត្តារឿងរួមមានថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបដិញ្ញាជាថ្មីថានឹងរកយុត្តិធម៌និងស្វែងរកជនឧក្រិដ្ឋដែលបានបង្កសោកនាដកម្មឆ្នាំ1997មកកាត់ទោសតាមច្បាប់បទយកការស្ដីអំពីគណៈបកសង្គ្រោះជាតិប្រារព្ធពិធីរំលឹកខួបលើកទី17ឆ្នាំនៃការគប់គ្រាប់បែកទៅលើវងបាតកោដែលបានស្លាប់កាលពីថ្ងៃទី30ខែមិនិនាឆ្នាំ1997ហើយនឹងបានផ្លាស់ប្ដូរទីតាំងសមាជទៅគណៈបកសង្គ្រោះជាតិនៅចាក់អង្រែលើបទអត្ថាធិប្បាយនយោបាយស្ដីអំពីខួបលើកទី17ឆ្នាំនៃការគប់គ្រាប់បែកមកលើវងកម្មករដែលបណ្ដាលឲ្យស្លាប់កម្មករចំនួន16នាក់និងជាង100នាក់រងរបួសមកដល់ពេលនេះជនរងគ្រោះនៅតែមិនទាន់បានទទួលយុត្តិធម៌នីតិប្រវត្តិសាស្ត្រស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី6កិច្ចសម្ភាសន៍ជុំវិញដំណើរទស្សនកិច្ចរបស់ស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍លោកមេឃសវណ្ណារាទៅកាន់ប្រទេសកាណាដានិងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនាងនឹងបានតាមដានស្ដាប់នីតិល្ខោននិយាយស្ដីអំពីប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនិងការតស៊ូរបស់លោកអង្គញាសេនាបតីសឿនគុយភាគទី6សម្រាប់កម្មវិធីផ្សាយពិសេសនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅសេចក្តីរាយការណ៍ខួបលើកទី17នៃការគប់គ្រាប់បែកមកលើវងកម្មករនៅក្បែរមន្ទីររដ្ឋសភាដែលបណ្ដាលឲ្យមានមនុស្សរងរបួសនិងស្លាប់ជាច្រើននាក់នៅព្រឹកនេះដែរគណៈបកសង្គ្រោះជាតិបានប្រារព្ធពិធីបុណ្យបាំងស្កូលឧទ្ទិសកុសលទៅដល់ជនរងគ្រោះដែលបានស្លាប់នៅក្នុងព្រឹត្តិការណ៍នៃការគប់គ្រាប់បែកដៃកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ1997ចាលោកថាច់បញ្ញាសូមជូនព័ត៌មានស្ដីអំពីថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបដិញ្ញាជាថ្មីថានឹងរកយុត្តិធម៌និងស្វែងរកជនឧក្រិដ្ឋដែលបានបង្កសោកនាដកម្មឆ្នាំ1997មកកាត់ទោសតាមច្បាប់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃអាទិត្យទី30ខែមីនានេះប្រកាសបដិញ្ញាជាថ្មីរកយុត្តិធម៌ឲ្យបានដល់អ្នកដែលស្លាប់ដោយសារការវាយប្រហារដោយគ្រាប់បែកនៅមន្ទីរអតីតរដ្ឋសភាក្រោយពីការធ្វើដំណើរមកដល់ទីកន្លែងប្រារព្ធពិធីបង់ស្កូលឧទ្ទិសកុសលនៅសួនច្បារវត្តបទុមវតីលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងទៅកាន់សាច់ញាតិជនរងគ្រោះនិងអ្នកគាំទ្រខ្លួនថាទោះបីការវិប្រហារដោយគ្រាប់បែកកន្លងផុតទៅ17ឆ្នាំក្តីតែក្តីនឹករលឹកនឹងភាពសោកស្ដាយរបស់ប្រជាពលរដ្ឋខ្មែរគឺមិនត្រូវបានបំភ្លេចឡើយចំពោះវីរបាតុករដែលបានបាត់បង់ជីវិតដោយសារការវិប្រហារដោយគ្រាប់បែកចំនួន4គ្រាប់ខណៈដែលបាតុករកំពុងធ្វើការទាមទារឲ្យកំណែតម្រង់ប្រព័ន្ធតុលាការនៅក្នុងប្រទេសកម្ពុជាលោកបន្តថាគណៈបកសង្គ្រោះជាតិនឹងទាមទារបន្តស្វែងរកការពិនិត្យឲ្យថោទាបានដើម្បីយកជនឧក្រិដ្ឋមកកាត់ទោសតាមច្បាប់ហើយវីរបាតុករយើងដែលបានបាត់បង់ជីវិតទៅនេះបានបន្សល់ទុកឲ្យយើងទាំងអស់គ្នានៅឧត្តមគតិដ៏រឹងមាំមួយដើម្បីបន្តធ្វើការតស៊ូនយោបាយដោយអហិង្សាតទៅទៀតដើម្បីទប់ទល់ជាមួយជនផ្ដាច់ការយើងមិនទាន់បានរកឃើញបង្ហាញមុខច្បាស់លាស់នៅឃាតករពិតប្រាកដហើយក៏ដោយក៏ពិភពលោកក៏ដូចជាប្រជារាស្ត្រខ្មែរស្គាល់ហើយបងអ្នកណាជាឃាតករហើយតែប៉ុន្តែក្នុងថ្ងៃនេះដោយសារឃាតករនៅមានអំណាចរឹងមាំនៅឡើយ
មិនទាន់បាត់បង់អំណាចដូចជាហើយយើងមិនទាន់ចាប់យកព្រឹត្តិការណ៍ទាំងនោះយកមកផ្ដំទៀតទៅឲ្យបានពេញចិត្តនិងវិញ្ញាណក្ខន្ធរបស់វរៈបាតកោយើងក៏ប៉ុន្តែយើងខ្ញុំមានក្តីសង្ឃឹមថាថ្ងៃណាមួយព្រឹត្តិការណ៍ដែលសម្រាប់វរៈបាតកោយើងនឹងដេកក្នុងគុកជាមិនខានណាបងប្អូនចំណែកប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានថ្លែងថានៅតែចង់ចាំមិនភ្លេចអ្នកដែលស្លាប់ទាំងនោះក្នុងនោះរួមមានកម្មករនិស្សិតនិងអ្នកលក់ដូរនិងប្រជាពលរដ្ឋសាមញ្ញជាច្រើនដែលមិនមានកំហុសអ្វីថទេសោះហើយសុទ្ធសឹងតែជាអ្នកស្រឡាញ់យុត្តិធម៌និងលទ្ធិប្រជាធិបតេយ្យលោកបានជំរុញឲ្យប្រជាពលរដ្ឋទាំងអស់ចូលរួមយុទ្ធនាការដើម្បីទាមទារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យក្នុងនាមប្រទេសកម្ពុជាជាប្រទេសប្រកាន់យកនៅលទ្ធិប្រជាធិបតេយ្យកុំបីខ្លាចក្រអាលឡើយខ្ញុំចូលរួមពិធីនេះម្ដងឃើញមុខបងប្អូនយើងដែលធ្លាប់ស្គាល់គ្នាធ្លាប់ស្រឡាញ់គ្នាធ្លាប់តស៊ូជាមួយគ្នាតាំងពីយូរយារណាស់មកហើយ10-20ឆ្នាំខ្ញុំអត់ភ្លេចទេបងប្អូនខ្ញុំបដិញ្ញាចិត្តថាតារាបណាខ្ញុំនៅមានដង្ហើមគឺខ្ញុំត្រូវតែជួយរកយុត្តិធម៌ឲ្យតទៅបានលោកសំរងស៊ីបានថ្លែងបន្តនៅក្នុងពិធីនោះថាក្នុងនាមគណៈបក្សសង្គ្រោះជាតិនឹងបដិញ្ញាចិត្តស្វែងរកយុត្តិធម៌ជូនដល់ជនរងគ្រោះដែលបានស្លាប់ដោយសារការគប់គ្រាប់បែកនៅឆ្នាំ1997លោកបន្តថាកន្លងមកភាពអយុត្តិធម៌ជាច្រើនបានកើតឡើងនៅក្នុងប្រទេសកម្ពុជាតែអាជ្ញាធរកម្ពុជាក៏ដូចជាថ្នាក់ដឹកនាំមិនបានស្វែងរកដំណោះស្រាយជូនដល់ជនរងគ្រោះនិងប្រជាពលរដ្ឋឡើយជនរងគ្រោះនៅប្រទេសកម្ពុជាមានចំនួនកាន់តែច្រើនឡើងដូច្នេះការធ្វើចាប់របស់យើងគឺកាន់តែធ្ងន់ធ្ងរទៅតែការបដិញ្ញាចិត្តរបស់យើងក៏កាន់តែខ្លាំងឡើងដើម្បីទាមទារយុត្តិធម៌ឲ្យរដ្ឋបាលជូនប្រជារាស្ត្រខ្មែរកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997ជាព្រឹត្តិការណ៍វាយប្រហារដោយការគប់គ្រាប់បែកចំនួន4គ្រាប់លើវងបាតកោដែលដឹកនាំដោយលោកសំរងស៊ីកាលនោះលោកនៅជាប្រធានគណៈបក្សជាតិខ្មែរដែលបណ្ដាលឲ្យមនុស្សស្លាប់ចំនួន16នាក់និងរងរបួសជាង150នាក់ផ្សេងទៀតរហូតមកដល់ពេលនេះអាជ្ញាធរកម្ពុជានៅតែរកមិនទាន់ឃើញឃាតករនៅឡើយខ្ញុំបាទថៃបញ្ញាវិទ្យុខ្មែរពងរាយការណ៍ពីរាជធានីភ្នំពេញរបស់វិទ្យុខ្មែរពងបទយកការស្ដីអំពីគណៈបក្សសង្គ្រោះជាតិប្រារព្ធពិធីរំលឹកខួបលើកទី17ឆ្នាំនៃការគប់គ្រាប់បែកទៅលើវងបាតកោដែលបានស្លាប់កាលពីថ្ងៃទី30ខែមិនិនាឆ្នាំ1997ហើយនឹងបានផ្លាស់ប្ដូរទីតាំងសមាជទៅគណៈបក្សសង្គ្រោះជាតិនៅចាក់អង្រែលើលោកពេជ្រសវណ្ណសូមជូនបទយកការនិងវរៈបាតកោដទៃទៀតដែលមាននាមឈ្មោះជាដួងតារាវុធផងហានមនីផងសំសរិនផងជាណាងផងយោសៀមផងរស់សៀផងសុកខេងផងណោមធីផងយងសុកនៅផងយងស្រីផងយឿនយ៉នផងចន្ទទីភក្តីផងនិងដួងវិញ្ញាណក្ខន្ធនៃវរៈបាតកោដែលមិនស្គាល់ឈ្មោះដទៃទៀតផងនិងដួងវិញ្ញាណក្ខន្ធបាតកោនៅវែងត្រេងនេះផងហើយយើងខ្ញុំប្រកាសណាវេនសង្ឃពតព្រមទាំងបរិខានេះប្រទានព្រះសង្ឃមានព្រះពុទ្ធរូបជាប្រធាននៅព្រឹកថ្ងៃទី30ខែមីនាឆ្នាំ2014នេះគណៈបក្សសង្គ្រោះជាតិបានប្រារព្ធខួបលើកទី17ឆ្នាំនៃការគប់គ្រាប់បែកមកលើហ្វូងបាតកោដែលធ្វើឲ្យមានអ្នកស្លាប់16នាក់និងអ្នករងរបួសជាង100នាក់ដោយពុំទាន់រកឃាតករមកកាត់ទោសនៅឡើយទេនៅក្នុងពិធីប្រារព្ធខួបលើកទី17ឆ្នាំនៃការគប់គ្រាប់បែកនេះផងដែរគណៈបក្សសង្គ្រោះជាតិបានរៀបចំពិធីបាំងថ្កូលឧទ្ទិសដល់វិញ្ញាណក្ខន្ធវីរៈបាតកោដែលបានស្លាប់16នាក់និងរងរបួសទាំងអយុត្តិធម៌អ្នកចូលរួមភាគច្រើនមកពីរាជធានីភ្នំពេញនៅក្នុងនោះមានសាច់ញាតិជនរងគ្រោះប្រជាពលរដ្ឋមកពីគ្រប់តំបន់សហគមន៍ដែលមានចំនួនដីធ្លីនិងអ្នក
គាំទ្រគណៈបកសង្គ្រោះជាតិប្រមាណជា500នាក់ទោះបីជាមានការរឹតបន្តឹងផ្នែកសន្តិសុខពីសំណាក់អាជ្ញាធរក៏ដោយលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងនៅចំពោះមុខអ្នកកាសែតជាតិនិងអន្តរជាតិហើយកំពុងតែតាមដានស្ថានភាពនយោបាយនៅកម្ពុជាថាជារៀងរាល់ឆ្នាំអ្នកប្រជាធិបតេយ្យអ្នកជានិយមអ្នកស្នេហាជាតិទាំងអស់តែងតែមកជួបជុំគ្នានៅទីនេះនៅថ្ងៃទី30ខែមីនាហើយថ្ងៃនេះដែរគឺជាខួបរំលឹកទី17ឆ្នាំដើម្បីគោរពវិញ្ញាណក្ខន្ធដល់វីរបាតុករដែលលះបង់ជីវិតដើម្បីរកយុត្តិធម៌សង្គមនិងសេរីភាពហើយវីរបាតុករដែលបានស្លាប់បន្សល់ទុកនៅឧត្តមគតិដល់យើងទាំងអស់គ្នាដើម្បីបន្តការតស៊ូដើម្បីរកយុត្តិធម៌និងនយោបាយទប់ទល់ទៅនឹងជនផ្ដាច់ការដែលតែងតែរំលោភសិទ្ធិសេរីភាពដល់ប្រជាពលរដ្ឋស្លូតត្រង់ដូច្នេះហើយគណៈបកសង្គ្រោះជាតិនឹងស្វែងរកយុត្តិធម៌ដល់ជនរងគ្រោះឲ្យខាងតែបានអ្នកណាជាឃាតករដែលសម្លាប់បានទៅក៏ប៉ុន្តែក្នុងថ្ងៃនេះដោយសារឃាតករនៅមានអំណាចរឹងមាំនៅឡើយមិនទាន់បាត់បង់អំណាចដូចជាហើយដោយសារសង្គមរបស់យើងតុលាការមិនមានយុត្តិធម៌យើងមិនទាន់ចាប់យកឃាតករទាំងនោះយកមកផ្ដន់ទោសឲ្យបានពេញចិត្តនិងវិញ្ញាណក្ខន្ធរបស់វីរបាតុករយើងក៏ប៉ុន្តែយើងខ្ញុំមានក្តីសង្ឃឹមថាថ្ងៃណាមួយឃាតករដែលសម្លាប់វីរបាតុករយើងនឹងដេកក្នុងគុកជាមិនខានលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងថាគណៈបកសង្គ្រោះជាតិបដិញ្ញានឹងរកយុត្តិធម៌ជូនដល់វីរបាតុករឲ្យទាល់តែបានព្រោះថាឥឡូវនេះតុលាការប្រទេសបារាំងបានពន្យាការស៊ើបអង្កេតនេះដោយបានចាត់ចែងក្រុមថ្មីមួយដែលអង្គអាចក្លាហានមានសមត្ថភាពខ្ពង់ខ្ពស់ដូច្នេះហើយក្រោមការចាត់ចែងរបស់ចៅក្រមថ្មីនេះនៅក្នុងការស៊ើបអង្កេតនឹងនាំជនដៃដល់ទៅកាត់ទោសជាពុំខានគឺតុលាការអន្តរជាតិនៅទីក្រុងឡាអេនៅប្រទេសហូឡង់តុលាការដែលត្រូវវែកមុខនិងចាប់យកទៅកាត់ទោសជនអង្ក្រិតទោះជាមានអំណាចដល់ណាក៏ដោយគឺជាទួនាទីរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិដែលត្រូវចាត់ការចំពោះជនអង្ក្រិតដែលបានសម្លាប់គេច្រើនលើសលប់ហើយនៅប្រទេសកម្ពុជាមានជនអង្ក្រិតម្នាក់បានសម្លាប់គេលើសលប់ដែរគឺនឹងហើយចិត្តអើយហើយពាក្យមិនដឹងចេញហើយបងប្អូនពាក្យមិនដឹងចេញមកពីច្រើនប្រភពពីព្រោះមានអ្នកឈឺចាប់ច្រើនណាស់គេប្តឹងអំពីបទអូក្រិតប្រឆាំងមនុស្សជាតិធ្ងន់ណាស់បងប្អូនសម្រាប់មនុស្សម្នាក់គឺជាបទអូក្រិតគ្រប់គ្រាប់បែកឬបញ្ជាឲ្យគេគ្រប់គ្រាប់បែកមកលើក្រុមបាតកម្មក្រុមបាតកោអហិង្សាស្លាប់16នាក់យ៉ាងតិចក៏ជាបទអូក្រិតតែបទអូក្រិតដែលមានលក្ខណៈធ្ងន់ធ្ងរគឺបទអូក្រិតប្រឆាំងមនុស្សជាតិធ្ងន់ណាស់មានតែខ្មែរក្រហមទេណានៅតំបន់យើងនេះថ្មីនេះតែពាក់ព័ន្ធក្នុងបទអូក្រិតប្រឆាំងមនុស្សជាតិតែឥឡូវមានមេធាវីតំណាងឲ្យជនរងគ្រោះច្រើនលើសលប់គ្រប់មជ្ឈដ្ឋានបានដាក់ពាក្យម្ដងថាមានមេដឹកនាំយើងម្នាក់នៅស្រុកខ្មែរនេះក៏ពាក់ព័ន្ធនឹងបទអូក្រិតប្រឆាំងមនុស្សជាតិដែរបងប្អូនពីព្រោះការសម្លាប់មិនចាំបាច់សម្លាប់ភ្លាមសម្លាប់ឆៅទេបងប្អូនការសម្លាប់បន្តិចម្ដងក៏ជាការសម្លាប់ក៏ជាបទអូក្រិតដែរដូចជាយកដីគេយកផ្ទះគេឲ្យគេបាត់បង់អាជីពឲ្យគេពិបាករស់នៅអាហ្នឹងឯងចង់សម្លាប់គេបន្តិចម្ដងបទអូក្រិតហើយលោកសំរងស៊ីបានបន្តថាតាក់ទងនឹងខ្មែរក្រហមតុលាការបង្កើតនៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះត្រូវបានមើលឃើញថារដ្ឋាភិបាលសប្តាហ៍ថ្ងៃមានភាពលាក់កំបាំងដើម្បីកុំឲ្យគេកាត់ទោសមេដឹកនាំខ្មែរក្រហមហើយបទអូក្រិតមួយទៀតតាក់ទងទៅនឹងខ្មែរក្រហមវាចំហ្នឹងព្រោះវាចេញមកជាមួយគ្នាតាមដំណើរខ្មែរក្រហមដូចគ្នាឥឡូវគេចាប់ភ្ជាប់បានហើយបងប្អូនពីព្រោះមានអ្នកខ្លះនៅស្រុកខ្មែរអាងតែខ្លួនមានអំណាចសំគំនិតជាមួយខ្មែរក្រហមការពារខ្មែរក្រហមរៀបរៀងមិនឲ្យតុលាការកាត់ទោសមេដឹកនាំខ្មែរក្រហមដំណើរការទៅមុខនឹងហៅថាបទសំគំនិតអ្នកដែលសម្លាប់គេនឹងជំនាញទោសតែអ្នកសំគំនិតការពារជនអូក្រិតមិនឲ្យតុលាការដំណើរការបានត្រឹមត្រូវពីព្រោះបាត់បង់ការពិតការពារជនអូក្រិតក៏ជាជនអូក្រិតខ្លួនឯងដែរលោកសំរងស៊ីបានបន្តទៀតថាការដែលគណៈបកសង្គ្រោះជាតិនឹងធ្វើសមាជមហាជនមួយនៅមុខរដ្ឋសភាចាស់នេះត្រូវបានផ្លាស់ប្ដូរទៅកាន់ស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិនៅចាក់អង្រែលើវិញសូមអញ្ជើញបងប្អូនទាំងអស់ទៅស្នាក់ការគណៈបកសង្គ្រោះជាតិផ្លូវជាតិលេខ2ចាក់អង្រែលើនៅខណ្ឌមានជ័យដើម្បីរៀបចំសមាជមហាជនដែលយើងក្រុមធ្វើថ្ងៃនេះធ្វើ
តែនៅគណៈការគណៈបកយើងទាំងអស់គ្នាព្រមទៅហើយបើមានទូរស័ព្ទពេលហ្វូនខែមកខៅមិត្តភក្តិមកបងប្អូនមក1ម៉ោងទៀត2ម៉ោងទៀតយ៉ាងយូរចាក់ងែចាក់អង្រែណាបងប្អូនហើយថ្មីណាប្រព័ន្ធ Facebook ឯណាទៅបង្ហោះទៅ Facebook ថាទៅជួបជុំគ្នានៅចាក់អង្រែលើសូមបញ្ជាក់ថាផ្លូវជាតិលេខ1នៅត្រង់បឹងឈូកមានសមត្ថកិច្ចបានដាក់បារ៉ាស់2ជាន់ដើម្បីកុំឲ្យប្រជាពលរដ្ឋចូលរួមក្នុងការសមាជរបស់គណៈបកសង្គ្រោះជាតិបើយើងមើលទៅបរិវេណទីលានប្រជាធិបតេយ្យវិញមានរថយន្តយោធាបំពាក់ដោយសំណាញ់និងរថយន្តអគ្គីភ័យជាច្រើនគ្រឿងនិងកងកម្លាំងប៉ូលីស PM ប្រដាប់ដោយខែដំបងឆក់ប្រៀបបានមានសង្គ្រាមតទល់គ្នានៅក្នុងសមរភូមិហើយនៅជុំវិញបរមរាជវាំងវិញត្រូវកងកម្លាំងចម្រុះមានដូចជាប៉ូលីសទាហាន PM បានដាក់បារ៉ាស់ជាច្រើនជាន់ហើយនៅបរិវេណរដ្ឋសភាចាស់ក៏ដូចគ្នានេះដែរមានប៉ូលីសនិង PM ដាក់បារ៉ាស់ជាច្រើនជាន់ធ្វើឲ្យអ្នកចូលរួមមានការភ័យខ្លាចតែទោះជាយ៉ាងណាក៏ដោយនៅតែប្រជាពលរដ្ឋមកចូលរួមនៅក្នុងការរំលឹកខួបលើកទី17ឆ្នាំនៃការគប់គ្រាប់បែកមានមនុស្សចូលរួមយ៉ាងច្រើនជាងរាល់ឆ្នាំទៅទៀតខ្ញុំពេជ្រសវណ្ណវិទ្យុខ្មែរប៉ុក KPR ពីភ្នំពេញសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកការជិះពីស្រុកខ្ញុំមករស់នៅស្រុកអាមេរិកគឺជាការឆ្លងកាត់ដ៏លំបាកមួយខ្ញុំមិនចេះភាសាអង់គ្លេសសោះខ្ញុំមានអារម្មណ៍នឹកស្រុកកំណើតនិងមានអារម្មណ៍ឯកកោទៅពីបានរស់នៅស្រុកអាមេរិកដំបូងខ្ញុំនៅតែចងចាំរឿងអតីតកាលនិងសុបិនអាក្រក់ពីសម័យសង្គ្រាមខ្ញុំហូបមិនបានសម្រានមិនលក់ពេលខ្លះទៀតខ្ញុំយំដោយពុំមានមូលហេតុសោះចឹងថ្ងៃចឹងយកខ្ញុំច្រើនតែគិតអំពីស្រុកកំណើតខ្ញុំមិនអាចធ្វើការងារអ្វីផ្សេងទៀតបានសោះខ្ញុំមានអារម្មណ៍នឿយហត់អស់កម្លាំងជាខ្លាំងនិងមិនអាចធ្វើការសម្រេចចិត្តប្រចាំថ្ងៃបានខ្ញុំមិននិយាយប្រាប់នរណាម្នាក់ថាតើខ្ញុំមានអារម្មណ៍យ៉ាងដូចម្ដេចខ្ញុំមានអារម្មណ៍ខ្មាស់អៀនជាខ្លាំងកូនប្រុសខ្ញុំសូមឲ្យខ្ញុំទៅជួបពេទ្យចិត្តសាស្ត្រដែលជាគ្រូពេទ្យច្បោជំងឺផ្លូវចិត្តខ្ញុំបានដឹងខ្លួនថាមានជំងឺស្បាក់ PTSD នៅពេលដែលខ្ញុំបានទៅពិនិត្យរួចវាមិនមែនជាកំហុសខ្ញុំទេដែលខ្ញុំខ្លាចទៅជាបែបនេះឥឡូវនេះខ្ញុំទទួលបានជំនួយដោយខ្ញុំត្រូវការនិងអារម្មណ៍កាន់តែស្រស់ស្រាយឡើងខ្ញុំរីករាយនឹងជីវិតខ្ញុំដល់ទៀតជាមួយប្រព័ន្ធនិងកូនខ្ញុំឧបត្ថម្ភថវិកាដោយ County តាមរយៈសេចក្តីស្នើសុំលេខ63នៃច្បាប់ស្តីពីសេវាកម្មសុខភាពផ្លូវចិត្តដែលអនុម័តដោយអ្នកបោះឆ្នោតសូមជូនអត្ថាធិប្បាយនយោបាយចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បទអត្ថាធិប្បាយនយោបាយរបស់លោកមីសវណ្ណារាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍ដីអំពីខួបលើកទី17ឆ្នាំនៃការគប់គ្រាប់បែកមកលើវងកម្មករដែលបណ្ដាលឲ្យស្លាប់កម្មករចំនួន16នាក់និងជាង100នាក់រងរបួសចាចង់ដឹងថាតើបទអត្ថាធិប្បាយនយោបាយរបស់លោកមីសវណ្ណារាមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទជាបន្តទៅនេះគឺជាបទអត្ថាធិប្បាយនយោបាយរបស់ខ្ញុំបាទមីសវណ្ណារាតាក់ទងទៅនឹងយុទ្ធធរក្នុងព្រឹត្តិការណ៍វាយប្រហារដោយគ្រាប់បែកដៃថ្ងៃ30មីនាឆ្នាំ1997នៅមិនទាន់ឃើញស្រមោលនៃយុទ្ធធរនៅឡើយជាថ្ងៃរំលឹកខួបលើកទី17នៃការវាយប្រហារដោយគ្រាប់បែកដៃចូលទៅក្នុងហ្វូងបាតកម្មនៃគណៈបកជាតិខ្មែរដឹកនាំដោយលោកសំរងស៊ីដើម្បីទាមទារឲ្យមានប្រព័ន្ធយុទ្ធធរឯករាជ្យដែលបានបណ្ដាលឲ្យមនុស្សចំនួន16នាក់ត្រូវស្លាប់និងជាង100នាក់ផ្សេងទៀតរងរបួសស្រាលនិងធ្ងន់ប៉ុន្តែ17ឆ្នាំក្រោយព្រឹត្តិការណ៍ដ៏ឃោរឃៅនេះអ ឧក្រិដ្ឋជនដៃដល់និងអ្នកនៅពីក្រោយមិនទាន់ត្រូវបានគេនាំខ្លួនមកផ្ដន្ទាទោសតាមច្បាប់នៅឡើយទេគេនឹងចាំបានថានៅថ្ងៃទី30ខែមីនាឆ្នាំ1997លោកសំរងស៊ីបានដឹកនាំធ្វើបាតកម្មដោយមានមនុស្សចូលរួមជាង300នាក់នៅមុខមន្ទីររដ្ឋសភាដើម្បីទាមទារនៅឯករាជ្យភាពនៃប្រព័ន្ធយុត្តិធម៌នៅកម្ពុជារំពេចនោះក្របបែកចំនួន4ក្របត្រូវបានឧក្រិដ្ឋជនគប់ចូលទៅក្នុងហ្វូងបាតកោដោយសន្តិវិធីផ្ទួនដែលបង្កើតឲ្យមានសោកនាដកម្មដល់ប្រជាពលរដ្ឋខ្មែរស្លូតត្រង់ដែលប្រើប្រាស់នៅសិទ្ធិសេរីភាពទាមទារឲ្យអាជ្ញាធររបស់លោកហ៊ុនសែនធានានៅប្រព័ន្ធយុត្តិធម៌មួយដែលឯករាជ្យនិងមិនពុករលួយក្រោយព្រឹត្តិការណ៍វាប្រហារដ៏ឃោរឃៅនេះភ្លាមលោកសំរងស៊ីដែលរួចផុតពីការស្លាប់និងរងរបួសហើយស្ថិតក្នុងស្ថានភាពតក់ស្លុតបានធ្វើការចោទប្រកាន់ត្រង់ទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាលនោះជានាយករដ្ឋមន្ត្រីទី2នៃរដ្ឋាភិបាលចម្រុះជាមួយគណៈបកហ៊ុនស៊ិនប៉ិចគណៈបកប្រជាជនកម្ពុជាថាជាអ្នកបានបញ្ជាឲ្យមានការវាយប្រហារនេះក្នុងគោលបំណងសម្រាប់រូបលោកដែលជាមេដឹកនាំគណៈបកប្រឆាំងដែលលេចធ្លោម្នាក់ប៉ុន្តែលោកហ៊ុនសែនបានច្រានចោលការចោទប្រកាន់នេះ
ជាការឆ្លើយតបលោកហ៊ុនសែនបានចោទប្រកាន់ទម្លាក់កំហុសទៅលើលោកសំរងស៊ីថាបានដឹកនាំធ្វើការវាយប្រហារដោយខ្លួនឯងក្នុងគោលបំណងទាញយកប្រជាប្រិយភាពពីប្រជាពលរដ្ឋខ្មែរជាពិសេសការចាប់អារម្មណ៍ពីពួកបច្ចឹមប្រទេសលោកសេរីដូចជាសហរដ្ឋអាមេរិកក្រោយមកទៀតលោកហ៊ុនសែនបានទម្លាក់កំហុសការទទួលខុសត្រូវនៃការវាយប្រហារដ៏ឃោរឃៅនេះលើក្រុមភេរវកម្មមិនស្គាល់អត្តសញ្ញាណទៅវិញទៀតដោយសារព្រឹត្តិការណ៍វាយប្រហារដោយក្របបែកដ៏ឃោរឃៅនេះត្រូវបានថ្កោលទោសយ៉ាងខ្លាំងក្លាពីសំណាក់សហគមន៍អន្តរជាតិរាជរដ្ឋាភិបាលចម្រុះកម្ពុជានរោត្តមរណរដ្ឋហ៊ុនសែនបានបញ្ជាឲ្យមានការស៊ើបអង្កេតជាបន្ទាន់មួយចំពោះការវាយប្រហារនេះដោយបង្កើតឲ្យមានគណៈកម្មការស៊ើបអង្កេតមួយគណៈកម្មការនេះត្រូវបានដឹកនាំដោយឧត្តមសេនីយ៍តូតេងសាវងអគ្គស្នងការរងនគរបាលជាតិនាឱកាសពេលនោះហើយបច្ចុប្បន្នជារដ្ឋលេខាធិការក្រសួងមហាផ្ទៃក្រោយមកដោយសារសមត្ថភាពរបស់នគរបាលខ្មែរមានកម្រិតក្នុងការស៊ើបអង្កេតឧក្រិដ្ឋកម្មដែលមានចរិតជាភេរវកម្មរដ្ឋាភិបាលកម្ពុជាបានស្នើសុំជំនួយពីសហរដ្ឋអាមេរិកដើម្បីបញ្ជូនភ្នាក់ងារស៊ើបអង្កេតពីការិយាល័យស៊ើបអង្កេតសហព័ន្ធហៅកាត់ថា FBI ដើម្បីជួយក្នុងការស៊ើបអង្កេតដោយមានសំណើផ្លូវការពីរដ្ឋាភិបាលកម្ពុជានិងដោយសារមានជនជាតិអាមេរិកកាំងម្នាក់ដែលរងរបួសក្នុងព្រឹត្តិការណ៍គប់គ្រាប់បែកដែលមកដល់បច្ចុប្បន្ននេះបានស្លាប់បាត់បង់ជីវិតទៅហើយកាលពីឆ្នាំ2012នោះរដ្ឋាភិបាលអាមេរិកបានសម្រេចបញ្ជូនភ្នាក់ងារស៊ើបអង្កេត FBI មកកាន់ប្រទេសកម្ពុជាដើម្បីសហការជាមួយគណៈកម្មការស៊ើបអង្កេតរបស់រដ្ឋាភិបាលកម្ពុជាជាការគួរឲ្យសោកស្ដាយបំផុតអស់រយៈពេល17ឆ្នាំមកហើយអាជ្ញាធររបស់លោកហ៊ុនសែននៅតែមិនទាន់អាចកំណត់សញ្ញាណឧក្រិដ្ឋជននិងអ្នកបញ្ជានៅពីក្រោយនៃការវាយប្រហារដោយគប់គ្រាប់បែកដៃនេះនៅឡើយទោះបីមានការកំណត់អត្តសញ្ញាណនៃជនសង្ស័យមួយចំនួននិងអ្នកនៅពីក្រោយការវាយប្រហារនេះក៏ដោយស្របតាមរបាយការណ៍ស៊ើបអង្កេតរបស់ភ្នាក់ងារ FBI បានបង្ហាញថាអង្គរៈរបស់លោកហ៊ុនសែនត្រូវបានគេកំណត់ជាមុខសញ្ញាដ៏សំខាន់មួយក្នុងការទទួលខុសត្រូវចំពោះការវាយប្រហារដោយគប់គ្រាប់បែកដៃនេះចំណែករបាយការណ៍របស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកក៏បានចង្អុលបង្ហាញអំពីការជាប់ពាក់ព័ន្ធរបស់លោកហ៊ុនសែននៅក្នុងព្រឹត្តិការណ៍ភេរវកម្មនេះផងដែរកាលពីពេលថ្មីកន្លងទៅនេះភ្នាក់ងារ FBI លោកថុំនីកូលីទីបានទម្លាយអាចកំបាំងតាក់ទិននឹងដំណើរការស៊ើបអង្កេតចំពោះព្រឹត្តិការណ៍វាយប្រហារដោយគ្រាប់បែកដៃនេះដោយលោកបានបញ្ជាក់ថាការស៊ើបអង្កេតរបស់ភ្នាក់ងារ FBI មិនទទួលបានកិច្ចសហប្រតិបត្តិការពីសមត្ថកិច្ចកម្ពុជាជាពិសេសមេបញ្ជាការអង្គរៈផ្ទាល់របស់លោកហ៊ុនសែនគឺឧត្តមសេនីយ៍ហ៊ុយពិសិដ្ឋដែលជាអ្នកបានបញ្ជូនក្រុមអង្គរៈទៅពង្រាយនៅពីក្រោយហ្វូងបាតកោទាល់មុខវត្តតុមត្ត័យដែលពេលនោះឧត្តមសេនីយ៍ហ៊ុយពិសិដ្ឋមិនបានឆ្លើយនឹងសំណួររបស់ភ្នាក់ងារ FBI ទាក់ទិននឹងមូលហេតុដែលខ្លួនបានបញ្ជូនកងកម្លាំងអង្គរៈនៅពង្រាយនៅទីនោះឡើយឧត្តមសេនីយ៍ហ៊ុយពិសិដ្ឋបានបញ្ជាក់ថាខ្លួនបានទទួលបញ្ជាពីខុទ្ទកាល័យរបស់លោកហ៊ុនសែនឲ្យដាក់ពង្រាយកម្លាំងអង្គរៈនៅពីព្រឹកមុនពេលការវាយប្រហារគ្រាប់បែកដៃបានកើតមានឡើងនោះវីរៈសេនីយ៍ត្រីឈិនសាវនដែលជាមេបញ្ជាការផ្ទាល់នៃកម្លាំងអង្គរៈដែលត្រូវបានដាក់ពង្រាយនៅមុខវត្តបតុមវត្ត័យមិនបានផ្ដល់កិច្ចសហការក្នុងការស៊ើបអង្កេតរបស់ភ្នាក់ងារស៊ើបអង្កេត FBI សហរដ្ឋអាមេរិកឡើយគេនៅចាំបានថានៅព្រឹត្តិការណ៍ថ្ងៃ30ខែមីនាឆ្នាំ1997កម្លាំងអង្គរៈរបស់លោកហ៊ុនសែនដែលមានឯកសណ្ឋានប៉ារ៉ាបំពាក់ដោយអាវុធទំនើបត្រូវបានដាក់ពង្រាយនៅតាមបណ្ដោយសួនច្បារមុខវត្តបតុមវត្ត័យដែលមានចម្ងាយប្រមាណជា60ទៅ70ម៉ែត្រប៉ុណ្ណោះពីក្រោយហ្វូងបាតកោការដាក់ពង្រាយកម្លាំងអង្គរៈរបស់លោកហ៊ុនសែននៅពីក្រោយហ្វូងបាតកោស៊ីវិលមានលក្ខណៈខុសពីធម្មតាព្រោះបាតកម្មដែលដឹកនាំធ្វើឡើងដោយលោកសំរងស៊ីចំនួន14លើកកាលពីពេលមុនគេពុំដែលឃើញមានវត្តមាននៃកងអង្គរៈរបស់លោកហ៊ុនសែនឡើយម្យ៉ាងវិញទៀតអ្វីដែលគួរឲ្យចម្លែកបំផុតនោះគឺថាវត្តមានរបស់នគរបាលមានចំនួនតិចបំផុតមិនដល់15នាក់ផងដែលដឹកនាំដោយប្រធានការិយាល័យព្រំប្រទានកម្រិតធ្ងន់នៃស្នងការស្ថាននគរបាលរាជធានីភ្នំពេញគឺវីរៈសេនីយ៍ឯកម៉ាក់ជីតូបច្ចុប្បន្នជាឧត្តមសេនីយ៍ឯកមានតួនាទីជាប្រធាននាយកដ្ឋានព្រំប្រទានក្រសួងមហាផ្ទៃហើយកម្លាំងនគរបាលទាំងនោះត្រូវបានដកថយពីកន្លែងបាតកម្មនៅមុនពេលបោកគ្រាប់បែកចំនួន4គ្រាប់ត្រូវបានគេគប់ទួនចូលទៅក្នុងហ្វូងបាតកម្មដែលមានវត្តមានលោកសំរងស៊ីជាប្រធានគណៈបកជាតិខ្មែរដែលបច្ចុប្បន្នជាប្រធានគណៈបកសង្គ្រោះជាតិផ្អែកតាមរបាយការណ៍របស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានិងរបាយការណ៍របស់ភ្នាក់ងារស៊ើបអង្កេត FBI បានបញ្ជាក់ថាជនជាប់សង្ស័យ2រូបបានរត់ឆ្លងកាត់ខ្សែត្រៀមរបស់កងអង្គរៈចូលទៅក្នុងបរិវេណទីបញ្ជាការអង្គរៈរបស់លោកហ៊ុនសែនដែលនៅក្បែរវិមានឯករាជ្យនិងនៅពីក្រោយវត្តបតុមវត្ត័យក្រុមបាតកោបានដេញតាមជនសង្ស័យទាំងពីរនាក់ពីក្រោយប៉ុន្តែត្រូវបានរារាំងដោយកងអង្គរៈ
នៅពេលជាមួយគ្នាកងអង្គរៈបានបើកផ្លូវឲ្យជនសង្ស័យទាំងពីរនាក់នោះឆ្លងកាត់ខ្សែបន្ទាត់ការពាររបស់ខ្លួនដោយសុវត្ថិភាពភ្នាក់ងារស៊ើបអង្កេត FBI លោក Tom Nicoletti បានបញ្ជាក់ផងដែរថាការស៊ើបអង្កេតរបស់ FBI ត្រូវបានរារាំងបន្ទាប់ពីសមត្ថកិច្ចកម្ពុជានិងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាគឺលោក Kenneth Quinn ដែលមានភរិយាជាជនជាតិយួនបានប្រាប់លោកថាមានឃាតករពីរក្រុមត្រូវបានគេបញ្ជូនមកកាន់ទីក្រុងភ្នំពេញក្នុងគោលបំណងធ្វើឃាតទៅលើរូបលោកNicoletti បានបន្តទៀតថាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានស្នើឲ្យលោកបញ្ចប់ការស៊ើបអង្កេតហើយប្រាប់ឲ្យលោកចាកចេញពីប្រទេសកម្ពុជាដើម្បីបញ្ជាការតាមធ្វើឃាតពីសំណាក់ក្រុមឃាតករទាំងនោះចំណុចនេះគេអាចយល់បានថាអាជ្ញាធររបស់លោកហ៊ុនសែនមិនគ្រាន់តែមិនបានផ្ដល់កិច្ចសហប្រតិបត្តិការពេញលេញក្នុងការស៊ើបអង្កេតប៉ុណ្ណោះទេប៉ុន្តែបានធ្វើសកម្មភាពវិធានសនាដើម្បីគម្រាមកំហែងដល់សាក្សីនិងអ្នកស៊ើបអង្កេតឯករាជ្យថែមទៀតក្នុងចេតនាបិទបាំងពីការពិតជាស្ដែងជនសង្ស័យម្នាក់ឈ្មោះប្រេស៊ីលដែលត្រូវបានចាប់ខ្លួនដោយឧត្តមសេនីយ៍ញឹកប៊ុនឆៃត្រូវបានគេរាយការណ៍មកថាត្រូវបានសម្លាប់ចោលនៅក្រៅព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមដោយយោធានៅថ្ងៃ5-6 កក្កដាឆ្នាំ1997រីឯជនសង្ស័យ2នាក់ផ្សេងទៀតដែលធ្លាប់បានផ្ដល់ចម្លើយសារភាពថាបានទទួលបញ្ជាឲ្យគប់ក្របបែកចូលហ្វូងបាតកម្មដោយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងមេបញ្ជាការរងនៃកងអង្គរៈរបស់លោកហ៊ុនសែននាពេលនោះគឺឈ្មោះឆៃវីនិងជុំប៊ុនធឿនត្រូវបានអាជ្ញាធររបស់លោកហ៊ុនសែនចាប់ខ្លួនបានកាលពីខែវិច្ឆិកាឆ្នាំ1998ប៉ុន្តែរហូតមកដល់ពេលនេះជនសង្ស័យទាំងពីរនេះត្រូវបានបាត់ខ្លួនបន្ទាប់ពីពួកគេត្រូវបានអាជ្ញាធរខ្មែរបង្ហាញខ្លួនក្នុងសន្និសីទសារព័ត៌មានមួយដើម្បីបដិសេធនៅចម្លើយសារភាពដែលពួកគេធ្លាប់បានផ្ដល់ទៅឲ្យភ្នាក់ងារស៊ើបអង្កេត FBI កាលពីពេលកន្លងមកលោកញឹកប៊ុនឆៃអតីតនាយអគ្គសេនាធិការរងទី1នៃកងយុទ្ធពលខេមរៈភូមិន្ទក្នុងរដ្ឋាភិបាលចម្រុះអាណត្តិទី1ត្រូវទទួលខុសត្រូវលើការស្លាប់របស់ជនសង្ស័យឈ្មោះប្រេស៊ីលព្រោះគាត់បានចាប់ខ្លួនជនសង្ស័យនេះយកទៅឃុំក្នុងមន្ទីរអង្គរៈរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋនៅមន្ទីរតាំងក្រសាំងទល់មុខព្រះលានយន្តហោះពោធិ៍ចិនតុងដោយមិនអនុញ្ញាតឲ្យភ្នាក់ងារ FBI ធ្វើការសួរចម្លើយឡើយក្រោយព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមសាកសពរបស់ជនសង្ស័យប្រេស៊ីលត្រូវបានគេប្រទះឃើញអណ្ដែតនៅក្នុងស្រះទឹកជាប់បន្ទាយតាំងក្រសាំងយោងតាមរបាយការណ៍របស់ព្រឹទ្ធសភាអាមេរិកកាលពីខែតុលាឆ្នាំ1999លោកអោមយន្តទៀងបានប្រាប់ប្រតិភូព្រឹទ្ធសភាសហរដ្ឋអាមេរិកក្នុងបេសកកម្មស្រាវជ្រាវបន្តថាជនសង្ស័យប្រេស៊ីលមានជីវិតនៅឡើយហើយថារដ្ឋាភិបាលបានដឹងពីទីកន្លែងរបស់ជននោះប៉ុន្តែនៅពេលត្រូវបានដាក់សម្ពាធឲ្យប្រាប់ពីទីកន្លែងរបស់ជនសង្ស័យឬថាតើជនសង្ស័យស្ថិតនៅក្រោមការឃុំខ្លួនរបស់អាជ្ញាធរកម្ពុជាលោកអោមយន្តទៀងបានឆ្លើយដោះសារកិច្ចវេះមិននិយាយតទៅទៀតលោក Kenneth Quinn ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជានាពេលនោះត្រូវបានអ្នកនយោបាយប្រឆាំងនិងនាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអាស៊ីលោក Brad Adam បានចោទប្រកាន់ថាបានព្យាយាមការពារនិងបិទបាំងទង្វើអាក្រក់របស់លោកហ៊ុនសែនដោយប្រើប្រាស់ឆន្ទានុសិទ្ធិក្នុងការសម្រេចផ្ដល់ការបើកផ្លូវសន្តិសុខ Security Clearance ដើម្បីបង្ខំឲ្យភ្នាក់ងារ FBI បញ្ចប់ការស៊ើបអង្កេតនិងចាកចេញពីប្រទេសកម្ពុជាជាបន្ទាន់ដោយផ្អែកតាមគោលការណ៍សន្តិសុខរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកភ្នាក់ងារ FBI ត្រូវស្នើសុំការបើកផ្លូវសន្តិសុខជាមុនពីឯកអគ្គរដ្ឋទូតប្រចាំប្រទេសនីមួយៗនៅមុនពេលអាចចាប់ផ្ដើមធ្វើប្រតិបត្តិការកិច្ចការរបស់ខ្លួនបាននោះនៅក្នុងបេសកកម្មស៊ើបអង្កេតរបស់ភ្នាក់ងារស៊ើបអង្កេតនៃការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI របស់សហរដ្ឋអាមេរិកត្រូវបានគេបង្ហាញឲ្យដឹងថាបានរំលោភលើគោលការណ៍បើកផ្លូវសន្តិសុខព្រោះលោក Kenneth Quinn បានព្យាយាមរារាំងភ្នាក់ងារ FBI មិនឲ្យបំពេញការងារស៊ើបអង្កេតរបស់ខ្លួនតាមជំនាញនិងសមត្ថកិច្ចរបស់គេដោយឯកអគ្គរដ្ឋទូតរូបនេះបានលើកហេតុផលសន្តិសុខនិងសុវត្ថិភាពដែលខ្លួនគាត់មានឆន្ទានុសិទ្ធិក្នុងការសម្រេចអនុញ្ញាតឬមិនអនុញ្ញាតនោះដោយសារមូលហេតុនេះភ្នាក់ងារ FBI ត្រូវបានលោក Kenneth Quinn គម្រាមប្តឹងទៅក្រសួងយុត្តិធម៌សហរដ្ឋអាមេរិកនិងការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI នៅទីក្រុង Washington ពីបទថាបានរំលោភលក្ខខណ្ឌសន្តិសុខហេតុដូច្នេះភ្នាក់ងារ FBI បានសម្រេចបញ្ចប់បេសកកម្មស៊ើបអង្កេតរបស់ខ្លួនយ៉ាងតក់ក្រហល់ដោយសារមានការគម្រាមប្តឹងនេះម្យ៉ាងវិញទៀតលោក Kenneth Quinn ត្រូវបានគេរាយការណ៍ថាបានប្រាប់ឲ្យភ្នាក់ងារ FBI ឲ្យចាកចេញពីប្រទេសកម្ពុជាជាបន្ទាន់ដោយសំអាងលើព័ត៌មានរបស់អាជ្ញាធរខ្មែរថាមានឃាតករពីរក្រុមត្រូវបានបញ្ជូនមកកាន់ទីក្រុងភ្នំពេញដើម្បីសម្លាប់ភ្នាក់ងារ FBI នៅក្នុងអាណត្តិរបស់លោក Kenneth Quinn ជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជា
สถานการณ์ในการรวมโลภสิทธิมนุษย์ជាពិសេសការគម្រាមកំហែងផ្នែកនយោបាយនិងអំពើហិង្សាទៅលើសកម្មជននិងអ្នកនយោបាយប្រឆាំងមានលក្ខណៈធ្ងន់ធ្ងរបំផុតប៉ុន្តែលោក Kenneth Quinn ហាក់មិនបានបំពេញតួនាទីទូតរបស់ខ្លួនប្រតិកម្មចំពោះបញ្ហាទាំងនោះឡើយលោក Kenneth Quinn បានរក្សាភាពស្ងប់ស្ងាត់របស់ខ្លួនចំពោះបញ្ហាដែលកើតមានឡើងនៅពេលជាមួយគ្នាយោងតាមប្រភពអង្គការសិទ្ធិមនុស្សអន្តរជាតិមួយដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានឲ្យដឹងថាលោក Kenneth Quinn បានបញ្ជូនសារ Cable ស្ដីពីស្ថានភាពនយោបាយសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមិនពិតទៅកាន់ក្រសួងការបរទេសសហរដ្ឋអាមេរិកនៅទីក្រុង Washington ដែលធ្វើឲ្យមានការវាយតម្លៃខុសពីស្ថានភាពនៅកម្ពុជាពីសំណាក់រដ្ឋាភិបាលអាមេរិកនិងរដ្ឋសភានិងព្រឹទ្ធសភាអាមេរិកទូរសាររបស់លោក Kenneth Quinn ត្រូវបានធ្វើការវាយតម្លៃនិងពិនិត្យឡើងវិញដោយមន្ត្រីជំនាញនៃក្រសួងការបរទេសអាមេរិកនៅក្រៅព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមនាខែកក្កដាឆ្នាំ1997ដើម្បីបណ្ដេញសម្ដេចនរោត្តម រណរដ្ឋចេញពីមុខតំណែងនាយករដ្ឋមន្ត្រីទី1ហើយបានរកឃើញថាលោក Kenneth Quinn បានធ្វើរបាយការណ៍បំភ្លៃស្ថានភាពនយោបាយពិតប្រាកដនៅកម្ពុជាបន្ទាប់មកលោក Kenneth Quinn ត្រូវបានបង្ខំឲ្យបញ្ចប់អាណត្តិជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់សហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាអ្វីគួរឲ្យកត់សម្គាល់ជាងនេះទៅទៀតលោក Kenneth Quinn ត្រូវបានពង្វក់និងស្ថិតក្រោមឥទ្ធិពលរបស់ប្រព័ន្ធដែលគេដឹងថាជាជនជាតិយួនសកម្មភាពការទូតរបស់លោក Kenneth Quinn ត្រូវបានគេមើលឃើញថាបានព្យាយាមការពារនិងបាត់បង់ទង្វើរបស់លោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាជាពិសេសការជាប់ពាក់ព័ន្ធរបស់កម្លាំងអង្គរៈរបស់លោកហ៊ុនសែននិងការសន្និដ្ឋានថាគាត់ជាអ្នកនៅពីក្រោយការវាយប្រហារដល់គប់ក្របបែកដៃដល់ឃោខៅមួយនេះលិខិតរបស់លោក James Doran សមាជិកបុគ្គលិកវិជ្ជាជីវៈទទួលបន្ទុកកិច្ចការអាស៊ីបូព៌ានៃគណៈកម្មការទំនាក់ទំនងការបរទេសរបស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកបានធ្វើការសន្និដ្ឋានថាលោកហ៊ុនសែនទទួលខុសត្រូវនៅក្នុងការវាយប្រហារដល់គប់ក្របបែកហើយបានរិះគន់ភ្នាក់ងារស៊ើបអង្កេត FBI និងក្រសួងការបរទេសអាមេរិកលោក James Doran បានធ្វើសេចក្តីសន្និដ្ឋានចំនួន3ចំណុចនៅក្នុងលិខិតរបស់លោកដែលបានផ្ញើទៅកាន់គណៈកម្មការទំនាក់ទំនងការបរទេសនៃព្រឹទ្ធសភាសហរដ្ឋអាមេរិកដែលទី1សមាជិកនៃកម្លាំងអង្គរៈរបស់លោកហ៊ុនសែនបានចូលរួមក្នុងការរៀបចំផែនការនិងការអនុវត្តនៃការវាយប្រហារដោយគប់ក្របបែកនៅថ្ងៃ30មីនាឆ្នាំ1997ទី2លោកហ៊ុនសែនជាមនុស្សតែម្នាក់គត់នៃមនុស្ស2នាក់ដែលមានអំណាចបញ្ជាលើកម្លាំងអង្គរៈត្រូវតែបានដឹងនិងបានអនុម័តលើផែនការវាយប្រហារនេះនិងទី3នៅខែមិថុនាឆ្នាំ1997រដ្ឋាភិបាលអាមេរិកបានកាន់កាប់ភស្តុតាងដ៏លើសលប់នៃសេចក្តីសន្និដ្ឋានទី1និងទី2ប៉ុន្តែមិនបានធ្វើអ្វីទាល់តែសោះចំពោះបញ្ហានេះលោក James Doran បានរិះគន់ធ្ងន់ធ្ងរថាភាពវិជ្ជមានរបស់រដ្ឋាភិបាលអាមេរិកលើបញ្ហាវាយប្រហារដោយគប់ក្របបែកដៃនេះបានបង្កើតឲ្យមានផលវិបាកអវិជ្ជមានដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជារហូតមកដល់សប្តាហ៍ថ្ងៃនេះដែលបានផ្ដល់ឱកាសឲ្យលោកហ៊ុនសែនបន្តកាន់កាប់អំណាចដោយគ្មានការប្រជែងក្នុងប្រទេសដ៏អភ័ព្វមួយនេះលោក James បានបន្តទៀតថាដោយមានការសោកស្រួលចិត្តរបស់រដ្ឋាភិបាលអាមេរិកលោកហ៊ុនសែនបានសម្រេចជោគជ័យច្រានចោលលទ្ធផលការបោះឆ្នោតទាំងស្រុងដែលរៀបចំដោយអង្គការសហប្រជាជាតិនៅឆ្នាំ1993ហើយទទួលបានការទទួលស្គាល់ពីអន្តរជាតិឡើងវិញមួយផ្នែកនៃការស្រស់ស្រួលនេះជាការមិនសុខចិត្តទាំងស្រុងមួយផ្នែករបស់រដ្ឋាភិបាលអាមេរិកក្នុងការប្រជុំមុខជាមួយលោកហ៊ុនសែនទោះបីមានភស្តុតាងបង្ហាញពីការជាប់ពាក់ព័ន្ធរបស់គាត់នៅក្នុងអំពើសម្លាប់រង្គាលដោយបង្ហូរឈាមនេះក៏ដោយមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីបានចោទប្រកាន់ថាអាជ្ញាធរលោកហ៊ុនសែនបានសម្លាប់ជនសង្ស័យទាំងពីររូបនិងអ្នកផ្សេងទៀតដែលពាក់ព័ន្ធនឹងការវាយប្រហារដោយគ្រាប់បែកដៃនេះដើម្បីបំបត្តិមាត់និងបំបត្តិដានលោកសំរងស៊ីក៏បានចោទប្រកាន់ថានេះជាការអនុវត្តជាប្រព័ន្ធរបស់អាជ្ញាធររបស់លោកហ៊ុនសែនក្នុងការសម្លាប់មនុស្សដែលត្រូវបានគេប្រើប្រាស់ឲ្យធ្វើការងារខ្មៅកខ្វក់ឧក្រិដ្ឋកម្មឬភេរវកម្មហើយនេះក៏ជាការអនុវត្តតាមបែបកុម្មុយនីសនៃប្រទេសយួនផងដែរលោកសំរងស៊ីបានដាក់ពាក្យបណ្ដឹងទៅតុលាការក្រុងភ្នំពេញកាលពីខែកុម្ភៈឆ្នាំ2004ប្តឹងចោទប្រកាន់លោកហ៊ុនសែនថាជាមេខ្លោងបញ្ជាក្នុងព្រឹត្តិការណ៍គប់ក្របបែកនាថ្ងៃទី30ខែមីនាឆ្នាំ1997ព្រះរាជអាជ្ញាអមតុលាការក្រុងភ្នំពេញលោកយេតចរិយាបានទទួលពាក្យបណ្ដឹងរបស់លោកសំរងស៊ីហើយបានចាប់ផ្ដើមធ្វើការស៊ើបអង្កេតជាបឋមមុននឹងឈានដល់ការចោទប្រកាន់ផ្លូវការប្រឆាំងនឹងលោកហ៊ុនសែនអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថាព្រះរាជអាជ្ញាមិនហ៊ានបង្គាប់ឲ្យលោកហ៊ុនសែនចូលខ្លួនមកបំភ្លឺនៅតុលាការទេប៉ុន្តែព្រះរាជអាជ្ញាបានទៅសាកសួរលោកហ៊ុនសែននៅផ្ទះរបស់គាត់នៅឯបន្ទាយអង្គរៈទួលក្រសាំងក្នុងទីក្រុងតាខ្មៅខេត្តកណ្ដាលដែលគេស្គាល់គ្រប់គ្នាថាជារូងខ្លារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីការសាកសួរលោកហ៊ុនសែនរួចភ្លាម
បរិយាអាញាមិនបានបន្តធ្វើការស៊ើបអង្កេតទៀតទេដោយសម្រេចតម្កល់ពាក្យបណ្ដឹងរបស់លោកសំរងស៊ីមិនចាត់ការដោយលើកហេតុផលថាគ្មានភស្តុតាងនិងសាក្សីអាចដាក់បន្ទុកលើលោកហ៊ុនសែនបានឡើយបន្ទាប់មកដើម្បីលាងសម្អាតខ្លួនបន្លំភ្នែកប្រជាពលរដ្ឋខ្មែរលោកហ៊ុនសែនបានដាក់ពាក្យបណ្ដឹងតបប្រឆាំងនឹងលោកសំរងស៊ីពីបទបរិហាកេរដែលបានចោទប្រកាន់រូបកាត់ថាជាមនុស្សនៅពីក្រោយការវាយប្រហារដោយក្របបែកដៃនាថ្ងៃទី30ខែមីនាឆ្នាំ1997លោកសំរងស៊ីត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសដាក់ពន្ធនាគាររយៈពេល2ឆ្នាំនិងពិន័យជាប្រាក់ជាច្រើនលានរៀលថែមទៀតលោកសំរងស៊ីត្រូវបង្ខំចិត្តរស់នៅនិរទេសនៅប្រទេសបារាំងដើម្បីកិច្ចវេះពីការទទួលទោសពន្ធនាគារដែលតុលាការឧបករណ៍បានសម្រេចតាមបញ្ជាផ្ដន្ទាទោសនោះលោកសំរងស៊ីបានដាក់ពាក្យបណ្ដឹងប្រឆាំងលោកហ៊ុនសែននៅតុលាការទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិកដោយចោទប្រកាន់ពីបទបញ្ជានិងនៅពីក្រោយការវាយប្រហារគប់ក្របបែកនេះតុលាការអាមេរិកបានចាត់វិធានការច្បាប់ប្រឆាំងនឹងលោកហ៊ុនសែនតាមបណ្ដឹងរបស់លោកសំរងស៊ីប៉ុន្តែបណ្ដឹងនេះក្រោយមកត្រូវបានបង្អង់បន្ទាប់ពីលោកហ៊ុនសែននិងលោកសំរងស៊ីបានធ្វើការចរចាដើម្បីរកច្រកចូលប្រទេសវិញកាលពីពេលនោះគេនៅចាំបានថាសមាជិកសភាមួយចំនួនដែលដឹកនាំដោយលោក Dana Rohrabacher ដែលជាអ្នកតំណាងរាស្ត្រប្រចាំរដ្ឋ California បានស្នើច្បាប់ទៅរដ្ឋសភាអាមេរិកក្នុងការចោទប្រកាន់លោកហ៊ុនសែនពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិពាក់ព័ន្ធនឹងការសម្លាប់មកលើអ្នកនយោបាយប្រឆាំងអ្នកកាសែតនិងការរំលោភសិទ្ធិមនុស្សផ្សេងៗទៀតសេចក្តីសម្រេចចិត្តចំនួន2របស់រដ្ឋសភាអាមេរិកត្រូវបានដាក់ចេញប្រឆាំងនឹងលោកហ៊ុនសែនលោកប្រដាដាមនាយកនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំអាស៊ីបានថ្លែងថារដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនគ្រាន់តែមិនអាចចាត់វិធានការប្រឆាំងជនល្មើសអ្នករំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាមន្ត្រីជាន់ខ្ពស់យោធានិងនគរបាលប៉ុណ្ណោះទេប៉ុន្តែបានផ្ដល់ការតែងតាំងមុខតំណែងតួនាទីនិងការដំឡើងឋានន្តរស័ក្តិដល់ពួកគេឲ្យខ្ពង់ខ្ពស់ទៀតផងស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាត្រូវបានគេព្យាករណ៍ទុកថានឹងមានស្ថានភាពអាក្រក់ជាងនោះថែមទៀតក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះការដឹកនាំរបស់លោកហ៊ុនសែនបានបង្ហាញពីភាពផ្ដាច់ការកាន់តែខ្លាំងឡើងគេមិនរំពឹងថារដ្ឋាភិបាលលោកហ៊ុនសែនមានសុឆន្ទៈស្វែងរកយុត្តិធម៌ក្នុងរឿងវាយប្រហារដោយក្របបែកដៃនេះកាលពី16ឆ្នាំមុនក៏ដូចជាឃាតកម្មទៅលើអ្នកនយោបាយអ្នកកាសែតតារាភាពយន្តតារាចម្រៀងនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលបានកើតឡើងក្នុងការដឹកនាំនៃអំណាចរបស់លោកហ៊ុនសែននោះឡើយទោះបីជាយ៉ាងនេះក្តីគេជឿថាយុត្តិធម៌អាចនឹងកើតឡើងនៅពេលណាមួយជាមិនខានមានតែសត្វកុកទេដែលភ្លេចជង់ប៉ុន្តែជង់មិនដែលភ្លេចសត្វកុកឡើយក្រុមអ្នកវិភាគបានបង្ហាញឲ្យឃើញថាស្ថានភាពនយោបាយអាចប្រែប្រួលល្អប្រសើរជាងនេះបើសិនជាគណៈបកប្រជាធិបតេយ្យគឺគណៈបកសង្គ្រោះជាតិឈ្នះការបោះឆ្នោតឬមានអាសនៈសភាច្រើននៅក្នុងរដ្ឋសភាព្រោះយ៉ាងហោចណាស់ក៏អាចទទួលបានសម្លេងគាំទ្រដ៏កត់ប្រសើរមួយដែលអាចរក្សាតុល្យភាពនៃអំណាចរបស់លោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានដែរដើម្បីបញ្ជាការដឹកនាំតាមបែបជិះសេះលេងដៃដែលមាននិន្នាការឆ្ពោះទៅរកអំណាចផ្ដាច់ការនោះសូមជូននេតិប្រវត្តិសាស្ត្រខ្មែរចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នេតិប្រវត្តិសាស្ត្រស្ដីអំពីដំណាក់ព្រេងយួនស្រកលើក្រដាសសខ្មែរភាគទី6ចាចង់ដឹងថាតើនេតិប្រវត្តិសាស្ត្ររបស់លោកមីកសវណ្ណារាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទនៅក្នុងនេតិប្រវត្តិសាស្ត្រថ្ងៃនេះស្ដីអំពីដំណក់ព្រេងយួនស្រកលើក្រដាសសខ្មែរភាគទី6ដែលរៀបចំចងក្រងដោយខ្ញុំបាទមីកសវណ្ណារានិងព្រះគ្រូចៅអធិការវត្តនៅសហរដ្ឋអាមេរិកព្រះនាមព្រះភិក្ខុវងហេងរស់ដែលបានធ្វើកិច្ចសហការផ្ដល់នៅឯកសារឲ្យគ្នាទៅវិញទៅមកដើម្បីជាបំណងក្នុងការបង្ហាញនៅអ្វីជាការពិតនៃប្រវត្តិសាស្ត្រនិងអ្វីជាកំហុសខុសឆ្គងពីអតីតកាលដើម្បីឲ្យកុលបុត្រកុលធីតាខ្មែរជំនាន់ក្រោយបានយល់ដឹងអំពីការគ្រោះថ្នាក់និងការពង្រឹងនៅជាតិសាសន៍របស់ខ្លួននាពីពេលបច្ចុប្បន្នទៅថ្ងៃអនាគតប្រទេសជាតិមួយកាលណាបបាត់បង់នៅប្រវត្តិសាស្ត្រពីអតីតកាលរបស់ខ្លួនធ្វើឲ្យប្រជាពលរដ្ឋនៃប្រទេសជាតិនីមួយៗនោះមានបញ្ហានៃការមិនមានភាពសាមគ្គីឬក៏ទឹកចិត្តនៃជាតិនិយមការស្រឡាញ់មាតុភូមិរបស់ខ្លួនជាដើមនោះឧបករណ៍របស់ក្រុងហាណូយសម្រាប់ត្រួតពិនិត្យកុបកម្មយួនកុម្មុយនីសបានចាប់អនុវត្តឧបករណ៍នយោបាយចំនួន2ករណីដើម្បីត្រួតពិនិត្យលើកុបកម្មនៅកម្ពុជាខ្មែរវៀតមិញគឺខ្មែរកុម្មុយនីស
ដែលបានฝึកហ្វឺននៅយួនខាងជើងតាំងតែពីឆ្នាំ1954និងគណៈកម្មាធិការសម្ព័ន្ធការដែលបានបង្កើតឡើងក្រោយរដ្ឋប្រហារលន់នល់ភ្លាមឧបករណ៍នយោបាយទាំងពីរប្រភេទនេះពឹងផ្អែកទៅលើវត្តមានរបស់កងឯកភាពយោធាយួនខាងជើងនិងរណសិរ្សជាតិរំដោះជាតិយួនខាងត្បូងឬវៀតកុងនៅកម្ពុជាបើទោះបីជាយ៉ាងនេះក៏ដោយក៏កិច្ចការពារដ៏សម្បើមនេះនៅមិនទាន់គ្រប់គ្រាន់សម្រាប់កិច្ចការដែលនឹងកើតឡើងនៅក្នុងផ្លូវនយោបាយឡើយពួកបះបោរខ្មែរមាននានាការនយោបាយ3ក្រុមផ្សេងគ្នាពួកសេហនុនិយមពួកខ្មែរវៀតមិញនិងពួកខ្មែរក្រហមជាដើមកម្មាភិបាលនិងយោធាខ្លះរបស់ហ្វុងដែលជារណសិរ្សសង្គ្រោះជាតិកម្ពុជាជាអ្នករាជានិយមរបស់សម្ដេចសៀនុដែលហៅថាខ្មែររំដោះប៉ុន្តែអ្នកសេហនុនិយមមិនដែលមានអំណាចពិតប្រាកដទេអំណាចនយោបាយនៅក្នុងហ្វុងស្ថិតក្នុងកណ្ដាប់ដៃពួកខ្មែរកុម្មុយនីសទោះបីជាយ៉ាងណានោះគ្មានពួកខ្មែរវៀតមិញណាម្នាក់បានកាន់អំណាចទេនៅក្នុងចំណោមខ្មែរកុម្មុយនីសទាំងនោះតំណែងខ្ពស់ខាងនយោបាយនិងយោធានៅក្នុងហ្វុងនិងក្នុងកងទ័ពត្រូវបានកាន់កាប់ដោយពួកអ្នកនិយមម៉ៅដែលបកកុម្មុយនីសកម្ពុជាតាំងខ្លួនគេថាជាសមាជិកនៃអង្គការបដិវត្តន៍និងដែលសម្ដេចសៀនុឲ្យឈ្មោះថាខ្មែរក្រហមនោះពួកខ្មែរវៀតមិញមិនដែលបានទទួលតំណែងជាថ្នាក់ដឹកនាំនៅក្នុងអង្គការបដិវត្តន៍កម្ពុជាទេសូម្បីកាលពីនៅក្នុងឆ្នាំ1970និងឆ្នាំ1971ដែលពួកគេកាន់កាប់កិច្ចការរដ្ឋពីថ្នាក់ភូមិដល់ថ្នាក់តំបន់ដែលស្ថិតក្រោមយួនត្រួតត្រានោះក៏ដោយពុំបានមានឃើញតំណែងខ្ពង់ខ្ពស់ណានោះទេមានផុសតាងដូចជាកម្មាភិបាលយោធាខ្មែរវៀតមិញខ្លះបានត្រូវគេកាត់បន្ថយជាឋានន្តរស័ក្តិដែលខ្លួនធ្លាប់មាននៅវៀតណាមខាងជើងនៅពេលណាមួយពួកគេរួមទាំងកម្មាភិបាលនយោបាយនឹងត្រូវកំចាត់ចោលដោយពួកប៉ុលពតហេតុនេះហើយបានជានៅពេលឡើងកាន់អំណាចប៉ុលពតនិងក្រុមរបស់គាត់បានរក្សាទុកបកនិងរចនាសម្ព័ន្ធយោធាឲ្យនៅឯករាជ្យពីវៀតណាមវិធីប្រើរនុកក្នុងរបស់ហាណូយដើម្បីត្រួតត្រាបដិវត្តន៍របស់ខ្មែរកុម្មុយនីសបានត្រូវទទួលការវាយបកវិញក្រោយពេលទម្លាក់សម្ដេចនរោត្តមសីហនុភ្លាមយួនកុម្មុយនីសបានបង្កើតគណៈកម្មាធិការសម្ព័ន្ធការដើម្បីចាត់ចែងទំនាក់ទំនងរវាងយួនខាងជើងនិងទ័ពវៀតកុងមួយផ្នែកនិងមួយផ្នែកទៀតជាមួយខ្មែរកុម្មុយនីសគណៈកម្មាធិការសម្ព័ន្ធការមានភារកិច្ចចំហធំពីរទី1ផ្ដល់ដំណឹងដល់ខ្មែរកុម្មុយនីសអំពីគោលការណ៍នយោបាយរបស់បកកុម្មុយនីសវៀតណាមជាពិសេសថាតើវៀតណាមគិតយ៉ាងដូចម្តេចក្នុងការតស៊ូប្រឆាំងនឹងសហរដ្ឋអាមេរិកភារកិច្ចធំមួយទៀតដែលគឺជួយខ្មែរក្នុងការផ្ដល់អ្នកជំនាញការផ្នែកយោធាផ្នែកសេដ្ឋកិច្ចផ្នែកសន្តិសុខនិងផ្នែកសុខាភិបាលទី2នេះជាភារកិច្ចលាក់មុខគឺមានមុខងារក្នុងការជួយដោះស្រាយជម្លោះរវាងទ័ពខ្មែរក្រហមនិងយួនកុម្មុយនីសគណៈកម្មាធិការសម្ព័ន្ធការមានឈ្មោះមួយទៀតថាគណៈកម្មាធិការក្រមប្រឹក្សាការប្រជុំមុខដាក់គ្នាជាលើកដំបូងរវាងទ័ពយួនកុម្មុយនីសនិងខ្មែរកុម្មុយនីសក្នុងរយៈពេល2ឆ្នាំចុងក្រោយរដ្ឋប្រហាររបបសេនាប្រមុខលន់នល់ថ្មីបើហាណូយមានការប្រុងប្រយ័ត្នក្នុងការដឹកនាំក្រុមខ្មែរបះបោរក៏ដោយក៏នៅតែមានការប៉ះទង្គិចគ្នាជារឿយៗរវាងយួនកុម្មុយនីសនិងខ្មែរក្រហមនៅពេលដែលទ័ពព្រៃខ្មែរកើនឡើងសំទោសនៅពេលដែលទ័ពព្រៃខ្មែរកើនចំនួនឡើងយ៉ាងឆាប់រហ័សនោះសូម្បីតែមុនឆ្នាំ1970ក៏មេដឹកនាំកម្ពុជាបកកុម្មុយនីសកម្ពុជាបានសន្និដ្ឋានដែរថាយួនមិនមែនជាសម្ព័ន្ធមិត្តគួរជាទីទុកចិត្តបានឡើយពេលដែលបកកុម្មុយនីសកម្ពុជាបានសម្រេចថាងើបបះបោរប្រឆាំងនឹងរដ្ឋាភិបាលសម្ដេចនរោត្តមសីហនុនៅឆ្នាំ1968យួនកុម្មុយនីសបានប្រកែកមិនគាំទ្រប៉ុន្តែបើទោះជារដ្ឋប្រហារនៅសម័យរបបលោកលន់នល់ក្នុងឆ្នាំ1970បានបដូរទិសនយោបាយរបស់ហាណូយនៅកម្ពុជាដើម្បីឲ្យយួននិងខ្មែរកុម្មុយនីសមានសត្រូវរួមគ្នាក៏ដោយក៏ភាពលេចឡើងធ្លោនៃចំណងត្រួតត្រារបស់ក្រុងហាណូយទៅលើក្រុមខ្មែរបះបោរហាក់ដូចជាបានធ្វើឲ្យមេដឹកនាំបកកុម្មុយនីសកម្ពុជាងាកបែរទៅប្រឆាំងនឹងយួនកុម្មុយនីសវិញនៅក្នុងសម័យប្រជុំសភាបកខែកញ្ញាឆ្នាំ1971មេបកកុម្មុយនីសកម្ពុជាបានតាំងចិត្តថាយួនជាសត្រូវដ៏ធំយូរអង្វែងរបស់កម្ពុជាសេចក្តីសម្រេចចិត្តមួយក៏បានធ្វើឡើងដើម្បីដេញទ័ពនិងកម្មាភិបាលយួនកុម្មុយនីសចេញបើគិតទៅតាមសន្និដ្ឋានភាពសមហេតុសមផលនៃសេចក្តីសម្រេចចិត្តរបស់បកកុម្មុយនីសកម្ពុជានេះគេគួរកត់សម្គាល់ថា
នៅពេលនោះកងទ័ពរដ្ឋាភិបាលលន់នល់មានចំនួនច្រើនជាងកងទ័ពកុម្មុយនីសនៅស្រុកខ្មែរហើយដែល3ភាគ4នៃកងទ័ពកុម្មុយនីសទាំងនោះជាជនជាតិយួនទៅទៀតសំខាន់ជាងនេះទៅទៀតក៏ថាការនោះយួនកុម្មុយនីសមិនទាន់បានជួជ្រាបពីនយោបាយរបស់បកកុម្មុយនីសកម្ពុជានៅឡើយទេដែរឯកសារមួយរបស់យួនវៀតកុងដែលបានផ្សាយដល់គ្រប់កងឯកភាពយួនកុម្មុយនីសប្រតិបត្តិការក្នុងកម្ពុជានៅខែតុលាឆ្នាំ1971បានធ្វើឲ្យមានការប្រុងប្រយ័ត្នចំពោះចំនួនរវាងកងកម្លាំងជាមិត្តនិងកងកម្លាំងរបស់យើងឯកសារនោះនិយាយអំពីតម្រូវការដើម្បីកែលម្អនៅគុណវិបត្តិទាំងឡាយដែលប៉ះពាល់ដល់មិត្តភាពនៃបកនិងប្រទេសទាំងពីរប៉ុន្តែឯកសារនោះមិនបានដៅបញ្ជាក់ថាចំនួននោះជាចេតនានយោបាយរបស់មេដឹកនាំខ្មែរក្រហមទេនឹងបានសុំឲ្យមានការសម្រុះសម្រួលអកប្បកិរិយាពីខាងភាគីកម្មាភិបាលនិងកងទ័ពយួនដែលខំសារមានយ៉ាងដូចនេះតែយើងដោះស្រាយទំនាស់ដែលតែងតែកើតមានឡើងជារឿយៗរវាងភាគីទាំងពីរនេះឲ្យបានត្រឹមត្រូវដោយរបៀបណាជាមួយនឹងកម្លាំងប្រយុទ្ធដ៏ធំមួយដែលប្រតិបត្តិការនៅក្នុងសាធារណរដ្ឋខ្មែរការប៉ះទង្គិចគ្នានៃភាគីទាំងសងខាងគឺជាការមួយដែលកិច្ចមិនផុតប្រជាជនទាំងពីរមានភាពខុសប្លែកគ្នាមួយយើងត្រូវខំធ្វើការប្រឹងប្រែងជាវិជ្ជមានដើម្បីកាត់បន្ថយនិងដោះស្រាយនៅទំនាស់នេះឲ្យបានសមស្របដោយគេមានការព្រួយបារម្ភចំពោះបកទាំងពីរនិងប្រជាជននៃប្រទេសទាំងពីរយើងត្រូវរក្សាភាពស្ងប់ស្ងៀមនិងភាពមិនលំអៀងដើម្បីត្រួតពិនិត្យមើលឲ្យបានត្រឹមត្រូវថាតើវិបត្តិនោះបណ្ដាលមកពីខាងយើងគឺភាគីខ្មែរឬក៏ពីភាគីខាងសត្រូវយើងត្រូវយល់ថាការទទួលខុសត្រូវនៃបករបស់យើងគឺដើម្បីរឹតចំណងសាមគ្គីភាពរវាងបកខ្មែរនិងបកវៀតណាមដើម្បីផ្ចាញ់សត្រូវរួមមួយខែបន្ទាប់ពីសេចក្តីសម្រេចបណ្ដេញរបស់មេបកកុម្មុយនីសកម្ពុជាមកកុំថាឡើយដល់ទៅយួនកុម្មុយនីសសូម្បីតែមេខ្មែរបះបោរខ្លះក៏មិនបានដឹងពីរឿងនេះផងដែរនៅដើមឆ្នាំ1972ក្នុងពេលដែលកងឯកភាពធំៗជាច្រើនរបស់យួនខាងជើងបានដកចេញដោយស្ម័គ្រចិត្តពីកម្ពុជាដើម្បីវាយលុកវៀតណាមខាងត្បូងកម្មាភិបាលខ្លះនៃហ្វុងគឺរណសេររួបរวมរំដោះជាតិខ្មែរក៏ត្រូវបានបញ្ជាមិនឲ្យតាក់ទងនឹងយួនដែរសារាចរមួយចេញពីគណៈកម្មាធិការហ្វុងតំបន់25ក្នុងខេត្តកណ្ដាលបានដាក់បញ្ជាថានៅពេលឆែកឆេរលិខិតធ្វើដំណើររបស់កម្មាភិបាលឬយោធាយួនកម្មាភិបាលយោធាកងឈ្មោះឬកងឆ្លូបខ្មែរត្រូវបង្ហាញនូវស្មារតីអន្តរជាតិនិយមគោរពគ្នាទៅវិញទៅមកក្នុងន័យជាសមភាពហើយលើកលែងនៅការខុសឆ្គងបន្តិចបន្តួចនិងភាពមិនគប្បីពីអ្នកធ្វើដំណើរចំពោះកម្មាភិបាលឬយោធាវៀតណាមប្រតិបត្តិការក្នុងតំបន់25ដែលធ្វើដំណើរគ្មានសម្បត្តិស្នាមត្រូវបញ្ជូនទៅកន្លែងដើមវិញតែបើអ្នកធ្វើដំណើរឥតសម្បត្តិស្នាមមកពីក្រៅតំបន់25អ្នកនោះត្រូវខត់ទុកដើម្បីសួរចម្លើយក្នុងករណីនេះជនខត់ខ្លួនគួរតែត្រូវទទួលបាននៅការគួរសមរាក់ទាក់ផងដែរអកប្បកិរិយាមិនល្អដូចជាការអួតអាងការគំរាមកំហែងឬការសងសឹកជាដើមត្រូវតែជៀសវាងទោះជាយ៉ាងណាក៏ដោយខ្មែរក្រហមជាច្រើនកងឯកភាពបានចាប់ជំរិតនិងធ្វើឃាតកម្មពួកកម្មាភិបាលវៀតកុងរួចទៅហើយនៅចុងឆ្នាំ1971មេខ្មែរកុម្មុយនីសខ្លះទំនងជាខ្មែរវៀតមិញដែលមិនត្រូវបានចូលក្នុងបកកុម្មុយនីសកម្ពុជារបស់ប៉ុលពតបានបញ្យល់ហេតុការណ៍ដល់សម្ព័ន្ធមិត្តយួនរបស់គេថាជាការជ្រៀតជ្រែករបស់ភ្នាក់ងារខ្មាំងឧទាហរណ៍សម្បត្តិមួយពីលេខាធិការបកថ្នាក់តំបន់ផ្ញើទៅប្រធានសម្ព័ន្ធការវៀតណាមបានបញ្ជាក់យ៉ាងដូចនេះថាសមមិត្តបាហាយជាទីគោរពដោយមានសហការយ៉ាងជិតស្និទ្ធរវាងបកកុម្មុយនីសនៃប្រទេសទាំងពីរកងកម្លាំងបដិវត្តខ្មែរបានរំដោះទឹកដីកម្ពុជាពាក់កណ្ដាលហើយប៉ុន្តែក្រៅពីការបានសម្រេចខាងផ្នែកយោធាការប៉ះទង្គិចគ្នារវាងខ្មែរនិងកងឯកភាពជាមិត្តបានរីករាលដាលឡើងដែលជាហេតុបណ្ដាលឲ្យកម្មាភិបាលនិងយោធាវៀតណាមមួយចំនួនស្លាប់ជាពិសេសចាប់តាំងពីដើមឆ្នាំ1971មកទល់នឹងពេលនេះគេក៏ទើបតែដឹងពីឫសគល់នៃឧបទ្ទហេតុនៅពេលថ្មីនេះដែរនៅពេលដែលយើងបានរកឃើញថាអនដ្ឋការបំផ្លិចបំផ្លាញដោយចេតនារបស់ខ្មាំងបានបង្កប់នៅក្នុងកងឯកភាពជាមិត្តនិងទីភ្នាក់ងារជាច្រើនដើម្បីធ្វើការបំផ្លិចបំផ្លាញដោយចេតនានិងដើម្បីឲ្យមានការបែកបាក់គ្នារវាងមិត្តនិងមិត្តមេខ្មែរក្រហមបានពិពណ៌នាអំពីហេតុការណ៍ជាក់ស្ដែងដែលបានកើតឡើងក្នុងឃាតកម្មរបស់សមមិត្តវៀតណាមក្នុងពេលកន្លងទៅពួកគេក៏បានអះអាងដែលថាក្នុងករណីបែបនេះយើងខ្ញុំក៏បានបញ្ជាជាបន្តដែរឲ្យកងកម្លាំងរបស់យើងចាប់ខ្លួនជនដៃដល់យកទៅប្រហារជីវិតចោលហើយប៉ុន្តែនៅមានសញ្ញាជាច្រើនទៀតដែលបញ្ជាក់ពីភាពមិនលេងសើចរបស់ពួកខ្មែរក្រហមចំពោះបញ្ហានេះដោយខ្ញុំសូមបញ្យល់ប្រាប់មិត្តថាបើមានហេតុការណ៍បែបនេះកើតឡើង
គួរតែមិត្តរាយការណ៍មកអគ្គបញ្ជាការរបស់យើងដើម្បីដោះស្រាយបញ្ហាមិត្តមិនក៏បីនៅស្ងៀមចាំសងសឹកឡើយធ្វើបែបនេះនាំឲ្យតែបែកបាក់គ្នាតែប៉ុណ្ណោះខ្ញុំយល់ថាជាការមិនសមស្របសោះក្នុងការដែលមិត្តបញ្ជាកងកម្លាំងរបស់ខ្លួនឲ្យមកប្រឆាំងនឹងកងកម្លាំងយើងដែលបណ្ដាលឲ្យអន់ថយដល់អធិបតេយ្យភាពរបស់យើងទីបំផុតដើម្បីរក្សាមិត្តភាពរវាងខ្មែរនិងវៀតណាមខ្ញុំសូមស្នើដល់មិត្តឲ្យរាយការណ៍មកខ្ញុំនៅឧបទ្ទហេតុដែលកើតមានឡើងខ្ញុំបដិញ្ញាថានឹងដាក់ទណ្ឌកម្មជាទម្ងន់ដល់អ្នកធ្វើខុសចាលោកអ្នកនាងស្ដាប់ជាទីមេត្រីលេទីប្រវត្តិសាស្ត្រដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នករងចាំតាមដានស្ដាប់នាទីប្រវត្តិសាស្ត្រភាគទី7ជាបន្តទៀតសូមអរគុណវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចសម្ភារស្ដីអំពីដំណើរទស្សនកិច្ចរបស់ស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍លោកមេឃសវណ្ណរាទៅប្រទេសកាណាដាចាដោយកិច្ចសម្ភារខាងលើនេះគឺលោកសុកស៊ីវិនតំណាងវិទ្យុខ្មែរប៉ុស្តិ៍ប្រចាំប្រទេសកាណាដាជាមួយនឹងប្រជាពលរដ្ឋរស់នៅទីក្រុង Calgary ប្រទេសកាណាដាចាជាមួយគ្នានេះផងដែរលោកសុកស៊ីវិនក៏មានកិច្ចសម្ភារខ្លីមួយផ្សេងទៀតជាមួយនឹងលោកមេឃសវណ្ណរាចាចង់ដឹងថាតើកិច្ចសម្ភារខាងលើមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចសម្ភារនេះដូចតទៅបាទសូមជម្រាបសួរប្រិយមិត្តស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីបាទនៅថ្ងៃនេះខ្ញុំបាទសុកស៊ីវិនបានជួបជុំជាមួយនឹងប្រជាពលរដ្ឋនៅទីក្រុង Calgary ខេត្ត Alberta ហើយក្នុងការបេសកកម្មរបស់លោកមីសវណ្ណរាអស់រយៈពេល20ថ្ងៃកន្លងទៅនេះគឺលោកបានឆ្លងកាត់ប្រទេសកាណាដានេះពីទិសខាងកើតរហូតដល់ទិសខាងលិចកាត់តាមទីក្រុង Quebec, Montreal, Toronto, Vancouver មកដល់ថ្ងៃនេះគឺបានមកដល់ទីក្រុង Calgary ហើយក្នុងការបេសកកម្មរបស់លោកនោះគឺបានសង្កេតឃើញការសន្ទុះនៃការគ្រប់គ្រងហើយនឹងការចង់ដឹងព័ត៌មានពិតដែលបានផ្ដល់ជូនតាមលោកមីសវណ្ណរាមិនថាឡើយទីក្រុងជិតឆ្ងាយគឺក្នុងការបេសកកម្មរបស់លោកមីសវណ្ណរាគឺលោកពុះពៀគ្រប់ឧបសគ្គបែបយ៉ាងសូម្បីតែមានតកកធ្លាក់យ៉ាងណាក៏ដោយព្រិលត្រជាក់យ៉ាងណាក៏ដោយលោកក៏ខិតខំពុះពៀគ្រប់ឧបសគ្គបែបយ៉ាងដើម្បីជួបនឹងប្រជាពលរដ្ឋខ្មែរទោះបីតិចក្តីច្រើនក្តីដើម្បីបំពេញបំណងរបស់គាត់ក្នុងការចង់ដឹងចង់ឮព័ត៌មានពិតថ្មីពីប្រទេសកម្ពុជាបាទហើយដំណាក់តទៅនេះទៀតសូមបងប្អូនតាមដានស្ដាប់កិច្ចសម្ភាសខ្ញុំបាទជាមួយប្រជាពលរដ្ឋមួយចំនួននៅទីក្រុង Calgary ក្នុងការសម្ដែងមតិក្នុងការគ្រប់គ្រងដល់វិទ្យុខ្មែរប៉ុស្តិ៍បាទហើយក៏មានការកិច្ចសម្ភាសមួយផ្សេងទៀតជាមួយលោកមីសវណ្ណរាហើយដូច្នេះសូមបងប្អូនតាមដានស្ដាប់កិច្ចសម្ភាសខ្ញុំបាទសុកស៊ីវិនជាមួយនឹងប្រជាពលរដ្ឋនៅទីក្រុង Calgary ដែលមានខ្លឹមសារដូចតទៅបាទសូមជម្រាបសួរលោកដេតបាទសូមជម្រាបសួរបាទលោកដេតថ្ងៃនេះឃើញថាលោកមានការរៀបចំកម្មវិធីទទួលជាដំបូងគឺជាកម្មវិធីចូលឆ្នាំខ្មែរហើយអមនឹងនោះដែរបានទទួលអាដាមទាំងពីរគឺលោកមីសវណ្ណរាហើយនិងលោកញ័រចម្រើនព្រមទាំងវិទ្យុខ្មែរប៉ុស្តិ៍ដែរតើលោកអាចរៀបរាប់បានទេបាទថ្ងៃនេះដំបូងគឺយើងធ្វើបុណ្យនេះគឺទី1គឺដើម្បីអបអរសាទរចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងហើយទី2គឺដើម្បីទទួលលោករាជសវណ្ណរាដែលបានមកកាល់ហ្គារីយើងនេះដើម្បីចែកជូនជាដំណឹងដល់ប្រជាជនខ្មែរយើងតើសកម្មភាពនៅស្រុកខ្មែរវាយ៉ាងម៉េចបាទតើលោកយល់ឃើញយ៉ាងម៉េចដែរនៃសកម្មភាពរបស់វិទ្យុខ្មែរប៉ុស្តិ៍តើប្រជាពលរដ្ឋខ្មែរយើងនៅកាល់ហ្គារីនឹងឲ្យតម្លៃវិទ្យុខ្មែរប៉ុស្តិ៍យ៉ាងម៉េចដែរបាទតាមខ្ញុំដឹងគឺវាល្អដែលវិទ្យុខ្មែរប៉ុស្តិ៍បានផ្សព្វផ្សាយដំណឹងពិតពីស្រុកខ្មែរដែលឲ្យខ្ញុំដឹងថាមានប្រជាជនខ្មែរយើងនៅច្រើនដូចជាចាស់អីចូលចិត្តស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ព្រោះតែងតែប្រាប់រឿងពិតដល់ប្រជាជនតើសកម្មភាពនៅស្រុកខ្មែរយ៉ាងម៉េចហើយចំពោះដំណើរការរបស់លោកមីសវណ្ណរានៅទីក្រុង Calgary អស់រយៈ2ថ្ងៃ3ថ្ងៃនេះតើលោកឲ្យតម្លៃទៅគាត់យ៉ាងម៉េចដែរតើមានការគាំទ្រពីប្រជាពលរដ្ឋច្រើនទេឬក៏គ្រាន់តែថាជាមកក្នុងនាមជាបុគ្គលក៏យ៉ាងម៉េចតើលោកឲ្យតម្លៃម៉េចចំពោះភ្នែកលោកជាប្រធានសមាគមខ្មែរនោះបាទក្នុងនាមខ្ញុំជាប្រធានសមាគមខ្មែរខ្ញុំថាវាជាការល្អមួយព្រោះមានប្រជាជនយើងជាច្រើនដែលចង់ដឹងពីដំណឹងនៅស្រុកខ្មែរបានគាត់មកអញ្ចឹងទៅគាត់បានជួយរាយរាប់ប្រាប់ប្រជាជនយើងតើបញ្ហានៅស្រុកខ្មែរយ៉ាងម៉េចហើយអ្នកខ្លះក៏មានសំណួរជាច្រើនចាំសួរគាត់ចាំអីចឹងហើយគាត់ប្រជាជនយើងអាចសួរអាចបានចម្លើយពីគាត់បាទ
បាទតាំងនាមឲ្យវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំបាទសុកស៊ីវិនសូមអរគុណលោកដេតបាទសូមអរគុណបាទលំដាប់តទៅនេះទៀតសូមអរគុណមេត្តាស្ដាប់កិច្ចសម្ភាសខ្ញុំបាទជាមួយអ្នកស្រីលីណាដែលជាអ្នកជាប្រវត្តិនៅ Calgary នេះបាទសូមជំរាបសួរបងស្រីបាទចាជំរាបសួរបាទតើបងស្រីយកឃើញយ៉ាងម៉េចដែរនៃសកម្មភាពវិទ្យុខ្មែរប៉ុស្តិ៍មកដល់ពេលនេះបាទខ្ញុំមើលឃើញថាវិទ្យុខ្មែរប៉ុស្តិ៍គាត់មានកាន់ខាងអ្នកណាទេគាត់ឃើញបាត់គាត់និយាយបាត់ជាវិទ្យុឯករាជ្យមួយដែលកាប់បានមកប្រកាន់ន័យថាបាក់ពួកនិយមហើយគាត់ឆ្លាញ់ប្រជាជនទាំងអស់មិនថាខាងណាកាន់ក៏ដូចតែគ្នាប៉ុន្តែគាត់ចង់បានធ្វើម៉េចឲ្យដំណើរការទៅល្អឲ្យទឹកជាពលរដ្ឋហើយនឹងចង់បានសិទ្ធិសេរីភាពជាសំខាន់តើដំណើរការរបស់លោកមីក វណ្ណរាមកទីក្រុង Calgary នេះតើចំពោះតាមខ្សែភ្នែកបងស្រីតើបងស្រីមើលឃើញយ៉ាងម៉េចដែរតើមានការគ្រប់គ្រងឬក៏យ៉ាងម៉េចដែរបងខ្ញុំមានការគ្រប់គ្រង 100% តែចំពោះប្រជាពលរដ្ឋខ្មែរនៅទីក្រុង Calgary វិញអរគ្នាចានឹងគ្រប់គ្រងគាត់ទាំងអស់គ្នាបាទសូមអរគុណបងស្រីលីណាហើយសូមជម្រាបសួរបងអូនដាវីចាជំរាបសួរបងបាទតើបងអូនយល់ឃើញយ៉ាងម៉េចដែរនៃការដំណើរការវិទ្យុខ្មែរប៉ុស្តិ៍មកកាន់ទីក្រុង Calgary នេះចាគឺជាបឋមសូមអរគុណទៅដល់វិទ្យុខ្មែរប៉ុស្តិ៍ដែលបានឧបត្ថម្ភសម្ភារនាងខ្ញុំដែលខ្មែររស់នៅទីក្រុង Calgary ផ្ទាល់តែម្ដងហើយក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសចាជាបឋមនាងខ្ញុំគ្រាន់តែចង់ជម្រាបដល់ពុកម៉ែបងប្អូនថាវិទ្យុខ្មែរប៉ុស្តិ៍គឺជា my favorite របស់ខ្ញុំគឺខ្ញុំស្រឡាញ់និងចូលចិត្តរបស់គាត់ពីព្រោះវិទ្យុខ្មែរប៉ុស្តិ៍ជាវិទ្យុមួយឯករាជ្យមិនប្រកាន់បព្វពុនិយមពោពេញទៅដោយជាពិសេសគឺព័ត៌មានទាន់ហេតុការណ៍ប្រទេសរបស់យើងពុកម៉ែបងប្អូនដឹងហើយថាប្រទេសរបស់យើងកំពុងតែមានវិបត្តិសេដ្ឋកិច្ចក៏ដូចជាវិបត្តិនយោបាយដូច្នេះហើយនាងខ្ញុំគិតថាវិទ្យុខ្មែរប៉ុស្តិ៍គឺជាវិទ្យុដែលប្រជាពលរដ្ឋអាចទទួលយកបានបាទតែចំពោះដំណើរការលោកមីក វណ្ណរាមកដល់ពេលនេះមកដល់ប្រទេសកាណាដាជាពិសេសទីក្រុង Calgary នេះតើតាមខ្សែភ្នែករបស់បងអូនតើបងអូនយល់ឃើញយ៉ាងម៉េចដែរចំពោះលោកមីក វណ្ណរាដែលជាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍នោះបាទចាចំពោះនាងខ្ញុំតក៏ដូចជាខ្ញុំបានសង្កេតការណ៍ក៏ដូចជាមានការគ្រប់គ្រងជាច្រើនពីសំណាក់ប្រជាពលរដ្ឋខ្មែរនៅទីក្រុង Calgary នេះផងដែរចាជាពិសេសគឺក្រុមនាងខ្ញុំផ្ទាល់ដែលជាអ្នកថាជាខ្មែរមួយដែលរស់នៅឯក្រៅប្រទេសបានគ្រប់គ្រងនៅគណៈបក្សសង្គ្រោះជាតិក៏ដូចជាមានលោកមាស សវណ្ណរាផ្ទាល់ក៏ដូចជាវិទ្យុខ្មែរប៉ុស្តិ៍ដែរចាបាទសូមអរគុណបងស្រីដាវីបាទចាអរគុណច្រើនចាបាទសូមអរគុណបងលីណាបាទបាទលំដាប់តទៅនេះទៀតសូមអរគុណតាមដានស្ដាប់កិច្ចសម្ភាសខ្ញុំបាទជាមួយលោកមីក សវណ្ណរាជាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍ដែលបានមកចូលរួមក្នុងកម្មវិធីនៅទីក្រុង Calgary ខេត្ត Alberta ប្រទេសកាណាដាតើលោកយល់ឃើញយ៉ាងម៉េចដែរក្នុងបេសកកម្មរបស់លោកអស់រយៈពេល20ថ្ងៃនៅលើទឹកដីកាណាដានេះបាទជាដំបូងសូមជម្រាបសួរលោកមីក សវណ្ណរាបាទសូមជម្រាបសួរលោកសុកស៊ីវិនបាទតើលោកយល់ឃើញយ៉ាងម៉េចដែរប្រជាពលរដ្ឋខ្មែរយើងក្នុងការបេសកកម្មក្នុងនាមលោកជាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍ហើយដែលបានមកឃើញប្រជាពលរដ្ឋមកគ្រប់គ្រងលោកតើលោកមានមតិយោបល់យ៉ាងម៉េចដែរលោកខ្ញុំមានមោទនភាពក្នុងនាមជាកូនខ្មែរមួយដែលកើតមកទោះបីយើងបម្រើជាតិក្នុងលទ្ធភាពតិចច្រើនទៅតាមចំណេះដែលយើងមានសម្រាប់ប្រយោជន៍ជាតិប្រយោជន៍ប្រជាពលរដ្ឋនៅប្រទេសកម្ពុជាគឺថាក្នុងបេសកកម្មខ្ញុំនៅប្រទេសកាណាដា20ថ្ងៃនៅទីក្រុង Toronto នៅ Montreal នៅ Vancouver ហើយចុងក្រោយនេះនៅ Calgary និងនៅ Edmonton ស្អែកហ្នឹងគឺថា20ថ្ងៃគឺយើងឃើញថាសកម្មភាពប្រជាពលរដ្ឋបានមកជួបជុំចង់ស្ដាប់ពីសារនយោបាយនិងចង់ស្វាគមន៍ខ្ញុំរហូតដល់ចាស់ខ្ញុំសឹងតែសក់ទឹកភ្នែកនៅពេលដែលចាស់គាត់បានមកអោបមកយំមកលើកទឹកចិត្តខ្ញុំឲ្យតម្លៃខ្ញុំក្នុងនាមជាស្ថាបនិកខ្មែរប៉ុស្តិ៍ក្នុងនាមជាអ្នកវិភាគស្ថានភាពនយោបាយហើយនឹងឃើញសកម្មភាពខ្ញុំតាមរយៈប្រព័ន្ធ Facebook និងឮតាមវិទ្យុអំពីសកម្មភាពខ្ញុំនៅឯប្រទេសកម្ពុជាតាមរយៈអំណាចសារព័ត៌មានក្តីតាមរយៈជាមន្ត្រីអ្នកនយោបាយជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិក្តីហ្នឹងគឺថាគាត់មានការរីករាយហើយចង់បានការផ្លាស់ប្ដូរប្រទេសមួយដោយយកប្រជាពលរដ្ឋជាធំហើយចង់ឃើញកត្តាជីវភាពរបស់ប្រជាពលរដ្ឋនៅប្រទេសកម្ពុជាហ្នឹងមានសុខដុមរមនាក្នុងគ្រួសារមិនប្រត់ប្រាស់គ្នាអត់មានការជិះជាន់មានការទទួលបានក្នុង
តម្លៃជាមនុស្សតាមបែបលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សដែលកើតជាម្ចាស់ប្រទេសអ្នកដឹកនាំត្រូវថ្នមជីវភាពកើតតាមរបៀបសង្គមគិច្ចគឺសាលារៀនមន្ទីរពេទ្យតាមរបៀបសេដ្ឋកិច្ចគឺថាចង់ឃើញសេដ្ឋកិច្ចរបស់ប្រទេសជាតិមិនស្ថិតនៅក្រោមចំណុះរបស់ប្រទេសយួននិងមានដំណាភាពគណនេយ្យភាពនៃការរកចំណូលចំណាយសេដ្ឋកិច្ចជាតិនិងចង់ឃើញបញ្ហានយោបាយអ្នកដឹកនាំជាតិត្រូវគោរពតាមគោលការណ៍នីតិរដ្ឋគឺគោលការណ៍លទ្ធិជាតិតែនិងសិទ្ធិមនុស្សដោយរក្សានៅការដឹកនាំរបៀបរបបជារបៀបរដ្ឋបាលសាធារណៈនិងអភិបាលកិច្ចល្អនៃការគ្រប់គ្រងនីតិរដ្ឋប្រទេសមានច្បាប់មានទម្លាប់អំណាចទាំង3គឺសភារដ្ឋាភិបាលតុលាការនឹងត្រូវកុំឲ្យស្ថិតនៅក្នុងអំណាចប្រមូលផ្ដុំនៃបុគ្គលលោកហ៊ុនសែនម្នាក់គឺគាត់ចង់ឃើញយកអំណាចប្រមូលផ្ដុំនឹងទៅជាអំណាចចែកភារកិច្ចទូនាទីគ្នាដើម្បីដឹកនាំយ៉ាងណាគឺថែរក្សាប្រជាពលរដ្ឋថ្នមប្រជាពលរដ្ឋនិងឲ្យជាតិនឹងមានសេដ្ឋកិច្ចរុងរឿងកុំឲ្យជាតិបាត់បង់ទាំងបូរណភាពទឹកដីទាំងសេដ្ឋកិច្ចសង្គមទាំងបញ្ហានយោបាយការទូតអីហ្នឹងចឹងបានក្រោយពីការបោះឆ្នោតយើងឃើញថាសន្ទុះខ្មែរនៅក្រៅប្រទេសមានសន្ទុះខ្លាំងក្លាមែនទែនគឺថាទាំងប្តីប្រពន្ធទាំងតាទាំងយាយទាំងកូនទាំងចៅហ្នឹងដោយសារគាត់បានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍និងវិទ្យុបរទេសមួយចំនួនជាពិសេសប្រព័ន្ធ Facebook ហ្នឹងចាស់ហ្នឹងក៏គាត់បានប្រើបានមើលបានឃើញអំពីអំពើខុសខើការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងររបស់អ្នកដឹកនាំហើយនឹងបណ្ដេញពីផ្ទះសម្បែងលំនៅឋានរបស់ប្រជាពលរដ្ឋស្លូតត្រង់ដោយបង្ខំដោយមិនបានសំណងឲ្យសមស្របនិងទទួលយកបាននៅហេដ្ឋារចនាសម្ព័ន្ធជាតិនឹងទឹកភ្លើងផ្លូវថ្នល់សាលារៀនទីពេទ្យនឹងគឺអត់ហើយយកទៅឲ្យឈ្មួញខົບខិតពុករលួយជាមួយឈ្មួញបែរជាធ្វើបាបប្រជាពលរដ្ឋឯងក្តៅក្រហាយតវ៉ាបាតកម្មរៀងរាល់ថ្ងៃនឹងអញ្ចឹងហើយបានពួកគាត់នៅក្រៅប្រទេសមានការឈឺចាប់ហើយគាត់ចង់ងើបឡើងមួយសារទៀតដើម្បីធ្វើការផ្លាស់ប្ដូរដោយមិនយកខ្មែរណាជាសត្រូវប៉ុន្តែឲ្យអ្នកដឹកនាំនឹងកុំចាត់ទុកថាអំណាចរបស់ខ្លួនដឹកនាំពេលអស់អំណាចទៅបាក់មុខហើយកុំឲ្យនៅក្រាញអំណាចអញ្ចឹងទៀតត្រូវមានអាណត្តិ5ឆ្នាំ10ឆ្នាំហើយអ្នកដឹកនាំមិនត្រូវប្រកាន់ពួកគិតថាប្រទេសកម្ពុជាជាប្រទេសរបស់ខ្លួនទេប្រទេសកម្ពុជាជាប្រទេសនៃប្រជាពលរដ្ឋទាំងអស់គ្នាអញ្ចឹងយើងធ្វើម៉េចឲ្យអាចទទួលយកគ្នាទៅវិញទៅមកឲ្យបានដើម្បីសាមគ្គីភាពដើម្បីថែរក្សាបូរណភាពទឹកដីបង្កើននៅកត្តាជីវភាពប្រជាពលរដ្ឋស្វែងរកសេដ្ឋកិច្ចជាតិឲ្យរុងរឿងដើម្បីប្រកួតប្រជែងទីផ្សារអន្តរជាតិជាមួយប្រទេសជិតខាងដោយប្រទេសអាស៊ានទាំង11ហើយជាមួយសហគមន៍អន្តរជាតិមានសហគមន៍អឺរ៉ុបមានអាមេរិកមានប្រទេសផ្សេងទៀតដូចនៅអូស្ត្រាលីញូហ្សេឡង់អីចឹងហើយខ្ញុំឃើញថាផ្លែកគឺប្រជាពលរដ្ឋខ្មែរចង់ឲ្យមានការផ្លាស់ប្ដូរកុំឲ្យធ្វើបាបប្រជាពលរដ្ឋឯងដែលអ្នកដឹកនាំជាខ្មែរដូចគ្នានោះបាទក្នុងនាមលោកជាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍ដែលបានដើរជុំវិញពិភពលោកហើយជាពិសេសនោះបានមកទស្សនកិច្ចនៅប្រទេសកាណាដាយើងនេះតើលោកក៏លេចមើលឃើញការសន្ទុះនៃការគ្រប់គ្រងសម្រាប់វិទ្យុខ្មែរប៉ុស្តិ៍ហ្នឹងតើចំពោះភ្នែកលោកតើលោកឃើញយ៉ាងម៉េចដែរបាទកាត់និយមច្រើនតាក់ទងទៅនឹងវិទ្យុខ្មែរប៉ុស្តិ៍នៅក្រៅប្រទេសគឺថាខ្មែរណាក៏និយាយពីថាបានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍អរគុណខ្លួនខ្ញុំមីសវណ្ណរាក៏ដូចជាក្រុមការងារហើយលោកសុកស៊ីវិនឃើញជាក់ស្ដែងហើយក៏គាត់គ្រប់គ្រងដែលមានអ្នកយកព័ត៌មានយើងប្រចាំប្រទេសកាណាដាចឹងគាត់ថាបានវិទ្យុខ្មែរប៉ុស្តិ៍នេះហើយដែលជួយចំណែកខ្លាំងឲ្យមានការរួបរวมគណៈបកទាំងពីរសំរងស៊ីនិងសិទ្ធិមនុស្សហើយបានឲ្យគេយល់ដឹងគ្រប់គ្រងដល់គោលនយោបាយគណៈបកសង្គ្រោះជាតិពេលដែលកើតឈានទៅរកការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013មកនេះហើយបើគាត់បានបញ្ជាក់ខ្លួនគាត់ថាបើគ្មានវិទ្យុខ្មែរប៉ុស្តិ៍ក៏មិនអាចធ្វើឲ្យមនុស្សងើបបានទាំងក្នុងប្រទេសនិងក្រៅប្រទេសពលករនៅកូរ៉េហ្នឹងគឺថាដោយសារវិទ្យុខ្មែរប៉ុស្តិ៍ហើយគាត់ថាវិទ្យុខ្មែរប៉ុស្តិ៍មិនមែនជាវិទ្យុរបស់គណៈបកសង្គ្រោះជាតិមែនជាវិទ្យុឯកជនវិទ្យុរបស់ខ្មែរនៅក្រៅប្រទេសប៉ុន្តែបានជួយអ្នកប្រជាធិបតេយ្យជួយប្រជាពលរដ្ឋនៅប្រទេសកម្ពុជាបានស្ដាប់បានយល់ដឹងអំពីរាល់ការវិភាគរាល់ស្ថានភាពនយោបាយជាប់គាំងរាល់វិបត្តិនយោបាយគ្រោះថ្នាក់ជាតិធំដូចជាការបំផ្លាញធនធានធម្មជាតិការជិះជាន់ប្រជាពលរដ្ឋការគ្រប់គ្រងតាមបែបផ្ដាច់ការកុម្មុយនីសអំពើពុករលួយធ្វើឲ្យប្រជាពលរដ្ឋនឹងអត់ឃ្លានចំណាក់ចោលស្រុករាប់ម៉ឺនរាប់សែនរាប់លានអ្នកនឹងចឹងហើយគាត់យល់ដឹងច្រើនបានគាត់គិតថាបើគ្មានការផ្លាស់ប្ដូរបើមិនគ្រប់គ្រងអ្នកប្រជាធិបតេយ្យទេស្របនឹងប្រជាធិបតេយ្យបានរួបរวมគ្នាអញ្ចឹងប្រទេសជាតិនឹងអាចរលត់រលាយដោយប្រទេសជប៉ុនដោយទឹកដីកម្ពុជាក្រោមដោយប្រទេសលាវចឹងហើយគាត់សង្ឃឹមថាអ្នកដឹកនាំទាំងពីរគឺមិនអាចបែកបាក់គ្នាហើយយើងឃើញថាខ្មែរនៅក្រៅប្រទេសគាត់បានគ្រប់គ្រងទាំងស្រុងនៅវិទ្យុខ្មែរប៉ុស្តិ៍ក៏ដូចជាគណៈបកសង្គ្រោះជាតិទៅតាមអ្វីដែលគាត់ឃើញមើលស្ថានភាពជាក់ស្ដែងហើយអ្វីដែលខ្ញុំព្រួយបារម្ភគឺថាសង្គមជាតិមួយធ្វើការផ្លាស់ប្ដូរដោយគណៈបកសង្គ្រោះជាតិតើតែអ្នកដឹកនាំក៏ដូចជាអ្នកសកម្មជនរបស់គណៈបកសង្គ្រោះជាតិកុំប្រកាន់នានាការគណៈ
បកនយោបាយអ្នកថ្មីអ្នកចាស់អ្នកនេះខាងសំរងស៊ីអ្នកនោះខាងកិនសុខាសិទ្ធិមនុស្សគឺថាត្រូវបំបត្តិអានឹងចោលព្រោះប្រជាពលរដ្ឋគេសាមគ្គីគ្នាណាស់នៅប្រទេសកម្ពុជាហើយប្រជាពលរដ្ឋដែលនៅតាមប្រទេសមួយតាមក្រុងមួយនេះក៏គេគិតអំពីប្រយោជន៍ជាតិគេអត់គិតពីបុគ្គល 3-4 នាក់មកធ្វើអ្វីដែលផ្ទុយពីការដែលគេរួបរวมហើយយកមកចាក់ចុចបំបែកបំបាក់គឺថាសូមបញ្ឈប់ជាបន្ទាន់ព្រោះអានឹងជាភាពអន្តរាយចុងក្រោយបើយើងនៅតែពុតបត់បើយើងមិនស្មោះត្រង់នឹងគ្នាយើងចាប់ដៃតែជើងជន់គ្នាអានឹងគឺថាខ្ញុំសូមថ្កោលទោសហើយប្រជាពលរដ្ឋអ្នកនឹងដាក់ទោសឲ្យអស់លោកព្រោះនៅក្រៅប្រទេសអស់លោកអត់មានសិទ្ធិទៅត្រួតក្បាលប្រជាពលរដ្ឋខ្មែរណាគេរស់ឯករាជ្យចឹងគេធ្វើអ្វីតាមលទ្ធភាពតាមការសាមគ្គីនៃសហគមន៍គេមួយហើយកុំបូចមាត់បត់ដំដៃពីមុខល្អពីក្រោយនឹងនិយាយដើមគ្នារាំងកាត់គ្នានិយាយថាអ្នកនេះនឹងឈានទៅរកការក្បត់បាក់ក្បត់អីគឺកុំសង្ឃឹមឲ្យសោះមេដឹកនាំ2នាក់លោកសំរងស៊ីលោកកឹមសុខាត្រូវបានសន្យាបានស្បត់ហើយគឺថាគ្មានការបែកបាក់គ្នារហូតទាល់តែស្លាប់ចឹងហើយយើងនៅក្រៅប្រទេសដែលខំអប់រំខំកែខំជួយនេះកុំឲ្យខ្លួនមានវិបត្តិមានកំហុសចឹងត្រូវអ្វីដែលយើងរួបរวมគ្នាអ្វីដែលយើងអាចនិយាយគ្នាបានយើងនិយាយកុំប្រកាន់បកនេះបកនោះគឺថាពេលនេះសង្គ្រោះជាតិគឺថាសង្គ្រោះជាតិទាំងអស់គ្នាហើយយើងបម្រើផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋហើយខ្ញុំឃើញថាទស្សនកិច្ចខ្ញុំ20ថ្ងៃនៅប្រទេសកាណាដានេះខ្ញុំដើរពីក្រុងមួយទៅក្រុងមួយគឺឃើញថាខ្មែរគេសាមគ្គីគ្នាប៉ុន្តែមានបុគ្គលមួយចំនួននៅប្រកាន់សំរងស៊ីប្រកាន់សិទ្ធិមនុស្សចឹងត្រូវលុបបំបត្តិចោលប្រយ័ត្នវាមានវិបត្តិចំពោះខ្លួនឯងកបិតចិត្តដងឯងចឹងត្រូវចាប់ដៃគ្នាធ្វើការហើយកុំបំបែកបំបាក់ទៀតពេលនេះហួសសម័យនៃការបំបែកបំបាក់អ្នកណាមានសកម្មភាពអ្នកណាមានប្រជាប្រិយភាពអ្នកណាមានសមត្ថភាពគួរសរសើរគេហើយបើមិនបានយុត្តិធម៌ឲ្យគេកុំបំផ្លាញយុត្តិធម៌គេបើយើងមិនសរសើរគេនៅឲ្យស្ងៀមហើយកុំនាំគេទៅជាសហើយកុំបំបែកបំបាក់លៀបពួរគេទៀតអ្នកគេនៅឯក្នុងប្រទេសកម្ពុជាទាំងប្រជាពលរដ្ឋទាំងក្រុមអ្នកតំណាងរាស្ត្រសកម្មជនគណៈបកសង្គ្រោះជាតិគឺគេខំប្រឹងគេអត់មានប្រកាន់បកប្រកាន់ពួកទៀតទេហើយយើងក៏សូមអរគុណដល់សកម្មជននៅក្រៅប្រទេសមួយចំនួនធំក៏ដូចជាប្រជាពលរដ្ឋខ្មែរដែលបន្តការគ្រប់គ្រងវិទ្យុខ្មែរប៉ុស្តិ៍ក៏ដូចជាគណៈបកសង្គ្រោះជាតិរហូតដល់មានការផ្លាស់ប្ដូររហូតដល់ឈ្នះឆ្នោតហើយយើងកំពុងតែទាមទារការឈ្នះនឹងមកដោយសន្តិវិធីអហិង្សាដោយទី1គឺថាជោគជ័យទៅបានគឺការសាមគ្គីរវាងគណៈបកសង្គ្រោះជាតិអត់មានការបែកបាក់គ្នាអត់មានការរើសអើងគណៈបកសំរងស៊ីសិទ្ធិមនុស្សអីទៀតទេគឺថាគ្មានថ្មីគ្មានចាស់ទេហើយទី2គឺថាយើងកំពុងតែទៅពង្រឹងមូលដ្ឋានក្រុមអ្នកតំណាងរាស្ត្រមន្ត្រីជាន់ខ្ពស់ជាន់ថ្នាក់កណ្ដាលថ្នាក់ទាបសកម្មជនសង្គ្រោះជាតិនឹងគឺថាបានចុះទៅតាមបណ្ដាខេត្ត24ខេត្តក្រុងនឹងគឺដើរបញ្យល់ឲ្យប្រជាពលរដ្ឋយល់អំពីការផ្លាស់ប្ដូរមានសារៈសំខាន់មិនហើយទី3គឺថាយើងកំពុងតែធ្វើនយោបាយក្រៅប្រទេសទាំងលោកសំរងស៊ីទាំងលោកកឹមសុខានិងក្រុមអ្នកតំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនឹងបាននាំគ្នាចេញមកក្រៅប្រទេសគ្រប់ទ្វីបសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកកាណាដាក៏ដូចជានៅទ្វីបអូសេអានីអូស្ត្រាលីញូហ្សេឡង់គឺថាយើងបានបញ្យល់ឲ្យអ្នកការទូតរដ្ឋាភិបាលសភាហើយអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនឹងគឺគេបានយល់អស់ហើយគេបានយល់ថារដ្ឋាភិបាលលោកហ៊ុនសែនបច្ចុប្បន្នដឹកនាំខុសច្បាប់ឯកបកជារដ្ឋាភិបាលផ្ដាច់ការរដ្ឋាភិបាលអាចឈានទៅរកអំណាចកុម្មុយនីសចឹងហើយគឺថាគេផ្ដាច់ជំនួយកាលណាគេផ្ដាច់ជំនួយគេហុំព័ទ្ធសេដ្ឋកិច្ចគេផ្ដាច់នយោបាយការទូតគ្មានអីក្រៅពីលោកហ៊ុនសែនត្រូវតែបង្ខំបោះឆ្នោតឡើងវិញរៀបចំកោជបគណៈកម្មការជាតិរៀបចំបាយបោះឆ្នោតឲ្យឯករាជ្យហើយទទួលយកបានជាខ្នាតអន្តរជាតិនិងមានជាស្ថាប័នមួយមានចំណុះឲ្យក្រសួងមហាផ្ទៃឬក៏រដ្ឋាភិបាលឯកបកហ៊ុនសែនជាស្ថាប័នមួយចំណុះឲ្យរដ្ឋធម្មនុញ្ញ83%សំទោស 2/3 គឺ83នាក់ហ្នឹងគឺថាចេញពីសភាទទួលស្គាល់ជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតដោយធម្មនុញ្ញភាពចឹងហើយយើងឃើញថាទីបំផុតលោកហ៊ុនសែននឹងជួបបញ្ហានៅវិបត្តិហិរញ្ញវត្ថុប្រចាំឆ្នាំរបស់ខ្លួនដល់ទៅ$3,500 លានហើយសហគមន៍អន្តរជាតិក៏គេគៀបការនាំចូលស្ករសតិចទៀតដល់សម្លៀកបំពាក់ចូលអាមេរិកចូលអឺរ៉ុបតិចទៀតអាចនឹងឈានទៅដល់ការព្យួរនៃកៅអីអង្គការសហជាតិកៅអីរបស់ប្រទេសកម្ពុជាប្រចាំនៅអង្គការសហជាតិហើយក៏វាឈានទៅរកការតទល់គ្នាដែលលោកហ៊ុនសែនបានប្រព្រឹត្តផ្ទុយទៅនឹងកិច្ចព្រមព្រៀងតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC កាលពីចុះហត្ថលេខាថ្ងៃទី1ខែកក្កដាឆ្នាំ2002នៅទីក្រុងរួមប្រទេសអ៊ីតាលីនឹងគឺថាគាត់បានបាញ់សម្លាប់ប្រជាពលរដ្ឋឯងហើយគាត់បានបង្ខំប្រជាពលរដ្ឋចេញពីផ្ទះសម្បែងដោយបង្ខំយកទៅចាក់ចោលគ្មានការសំណងដោះដូរគ្មានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងដោយសាលាផ្លូវមន្ទីរពេទ្យភ្លើងអីហ្នឹងគឺថាអត់គឺថាដូចយកគាត់ទៅឲ្យស្លាប់ចឹងហើយគឺថាអានេះហើយដែលលោកហ៊ុនសែនកំពុងតែធ្វើធ្លាក់ទៅក្នុងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងឧក្រិដ្ឋកម្មបលាយពូជសាសន៍ដែលលោកហ៊ុនសែនបណ្ដេញប្រជាពលរដ្ឋដោយបង្ខំហើយនឹងលោកហ៊ុនសែនមានចេតនារេរាំងមិនឲ្យតុលាការព្រហ្មទណ្ឌសំទោសមិនឲ្យតុលាការអង្គការសហជាតិកាត់ទោសខ្មែរក្រហមដែលកិច្ចសហការជាមួយរដ្ឋាភិបាលលោកហ៊ុនសែនអាណត្តិទី3ទី4ហ្នឹងគឺថា
កាត់មិនចង់ឲ្យមានករណី003និង004ដើម្បីហៅអ្នកជាប់ពាក់ព័ន្ធមកសាកសួរមកឈរចំពោះមុខច្បាប់ដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះដែលបានស្លាប់ក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃគឺថា7.2 លាននាក់ចឹងហើយទាំងអស់នេះគឺថានឹងមានការស៊ីសងគ្នាជាច្បាប់អន្តរជាតិនៅតុលាការព្រហ្មទណ្ឌអន្តរជាតិនាពេលខាងមុខនេះគឺថាចុងខែ4ឬដើមខែ5នឹងឃើញមានបញ្ហាចឹងលោកហ៊ុនសែនត្រូវគិតថាតើខ្លួនចង់ឲ្យជាតិរស់ឬក៏ខ្លួនចង់ឲ្យជាតិស្លាប់ហើយខ្លួនចង់បានអំណាចនិងក្រុមគ្រួសារបកពួកប្រព្រឹត្តអំពើពុករលួយអំណាចផ្ដាច់ការឲ្យជាតិលិចលង់ហើយតើខ្លួនចង់បានជាតិរស់ឬក៏ចង់បានរសជាតិហើយលោកហ៊ុនសែនដែលមានកូនជាអ្នកនយោបាយជាមេទ័ពជាប្រធានចារកម្មចារកិច្ចនៅក្នុងរដ្ឋាភិបាលរបស់លោកនោះដែលបានមករៀននៅក្រៅប្រទេសអាមេរិកប្រទេសអង់គ្លេសប្រទេសអូស្ត្រាលីប្រទេសអីហ្នឹងបានសិទ្ធិជា PhD អនុបណ្ឌិតតើលោកហ៊ុនសែនចង់ឲ្យកូននឹងមានពន្លឺការដឹកនាំប្រទេសជាតិនិងមានការចាប់ដៃគ្នាធ្វើការរវាងយុវជនចំនួនក្រោយដែលជាតំពាំងស្នងឫស្សីជាមួយគ្នាដើម្បីឯកភាពជាតិឬក៏មិនយកខ្មែរណាជាសត្រូវអានឹងលោកហ៊ុនសែនគិតទៅឬក៏លោកហ៊ុនសែនឲ្យកូនរៀននៅសិទ្ធិប្រទេសជាធិបតេយ្យមិនចង់ឲ្យកូនទៅរៀននៅយួននៅចិនប៉ុន្តែលោកហ៊ុនសែនចង់ឲ្យជាប់ចំណងនយោបាយយួនឲ្យយួនគ្រប់គ្រងលោកហ៊ុនសែនហើយឲ្យគ្រប់គ្រងបន្តដល់កូនដល់ចៅទៀតតើមួយណាវាសមស្របក្នុងនាមជាខ្មែរស្រឡាញ់ខ្មែរការពារខ្មែរបម្រើផលប្រយោជន៍ខ្មែរនេះជាសារនយោបាយដែលលោកហ៊ុនសែនត្រូវភ្ញាក់ខ្លួនព្រោះរឿងអង់គ្លីមៀសម្រាប់មនុស្សដល់999នាក់ប៉ុន្តែនៅសល់តែម្នាក់ចិត្តបានជីវិតអមតៈប៉ុន្តែព្រះមកប្រាប់ថានៅវ័យអ្វីដែលយើងធ្វើខុសយើងទទួលកំហុសសារភាពយើងអាចកែបានអញ្ចឹងទៅលោកហ៊ុនសែនអត់ទាន់ទៅដល់ជួសថាអាចក្បត់ជាតិទោះបីជាចោលប្រកាន់មិនក៏ដោយលោកហ៊ុនសែនអាចងាកមកចាប់ដៃជាមួយខ្មែរធ្វើការឯកភាពជាតិទៅកំហុសខុសឆ្គងទុកឲ្យច្បាប់ជាអ្នកចាត់ការប៉ុន្តែក្មេងជំនាន់ក្រោយគេនឹងធ្វើការបន្តទៀតនៅក្នុងនោះមានកូនហ៊ុនសែនដល់ទៅ3-4នាក់ដែរមានការចេះដឹងដែរអញ្ចឹងលោកហ៊ុនសែនមើលអំពីជីវិតរឿងលោកសឿនគុយអុកញ៉ាគង់ដែលក្បត់ពីសឿនគុយទៅរីកាឲ្យយួនសម្រាប់សឿនគុយប៉ុន្តែមុនសឿនគុយស្រាប់សឿនគុយបានបដូរការកាត់កជាមួយនឹងការរក្សាអត្តសញ្ញាណជាតិខ្មែរកម្ពុជាក្រោមវត្តអារាមមានសាសនាមានព្រះសង្ឃលោកសឿនគុយស្លាប់ទៅទូកទៅកំពង់នៅប៉ុន្តែអុកញ៉ាគង់នោះត្រូវបានយួនសម្រាប់ដែរយួនថាអ្នកឯងខ្មែរគ្នាឯងអ្នកឯងក្បត់ដែរតម្រាំអញជាជាតិសាសយួនអ្នកឯងខ្មែរបើទៅថ្ងៃមុខមិនក្បត់អញទៀតអញ្ចឹងគេសម្រាប់អុកញ៉ាគង់នឹងចោលទៅបញ្ជួយគង់នឹងនៅខេត្តព្រះត្រពាំងអញ្ចឹងអានេះជាសារប្រវត្តិសាស្ត្រមួយដែលលោកហ៊ុនសែនត្រូវគិតថាពេលវេលាត្រូវធ្វើការផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរនេះគឺផ្លាស់ប្ដូរដោយសន្តិវិធីកុំឲ្យមានការផ្លាស់ប្ដូរដោយអំពើហិង្សាឯណានោះយើងអត់ចង់ឃើញទេចង់ឃើញថាអហិង្សាមានការដឹកនាំតាមបែបបទរដ្ឋបាលសាធារណៈនិងអភិបាលកិច្ចល្អគឺថាពង្រឹងសេដ្ឋកិច្ចជាតិយកចិត្តទុកដាក់បម្រើសេវាកម្មដល់ប្រជាពលរដ្ឋអាហ្នឹងគេហៅថាប្រទេសគោរពលទ្ធិប្រជាធិបតេយ្យបាទតាំងនាមឲ្យខ្មែរប៉ុស្តិ៍ខ្ញុំបាទសុខសវិនសូមអរគុណលោកមីងសន្តារាដែលជាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍នោះដែលចំណាយពេលវេលាផ្ដល់កិច្ចសម្ភាសន៍ឲ្យខ្ញុំបាទសូមអរគុណបាទសូមអរគុណលោកសុកស៊ីវិនបាទសូមជម្រាបលាបាទខ្ញុំបាទសុកស៊ីវិនរាយការណ៍ពីទីក្រុង Calgary ខេត្ត Alberta ប្រទេសកាណាដាសូមអរគុណចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នាទីល្ខោននិយាយស្ដីអំពីប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនិងការតស៊ូរបស់លោកអុកញ៉ាសេនាបតីសឿនគុយភាគទី6ចាចង់ដឹងថាតើនាទីល្ខោននិយាយមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅខ្ញុំបាទក៏សូមត្រឡប់ទៅវិញថ្ងៃនេះដែរលោកសេនាបតីពីព្រោះដើរចោលកន្លែងយូរមិនបានទេទៀតបើអញ្ចឹងខ្ញុំសូមជូនពរអស់លោកទាំងអស់គ្នាព្រមទាំងកងទ័ពឲ្យបានសុខសប្បាយតាមផ្លូវណាបើមានការអីបញ្ញាប់ទំនាក់ទំនងមកខ្ញុំភ្លាមខ្ញុំបាទសូមគោរពលាលោកសេនាបតីសិនហើយអូនបរិយថែរក្សាខ្លួនណាហើយបើមានការអីឲ្យទាហាននាំដំណឹងមកបងដឹងជាមិនទាន់លឺទេបានលបងហើយពួកលបងក៏អញ្ចឹងដែរមើលថែរក្សាខ្លួនផងមានការអីឆាប់ដល់ដំណឹងឲ្យពួកខ្ញុំដឹងរដ្ឋាក៏អញ្ចឹងដែរទៅឲ្យបានសេចក្តីសុខណាអរគុណណាស់សម្លាញ់ពួកឯងទៅតាមដានលោកជួយកុំឲ្យមែនទេណាបើមិនស្រួលទេសម្លេះវាចោលទៅកុំទុកឲ្យវានៅរស់នាំតែធ្ងន់ផែនដីនោះគ្នាដឹងថាធ្វើយ៉ាងម៉េចហើយមែនហើយបងសុជៀនឆាប់ចាត់ការក្បាលយួនគ្រូខ្មែរម្នាក់នេះចេញទៅកាន់តែឆាប់កាន់តែល្អថាដូចឯងវាងាយណាស់
តែដល់ពេលធ្វើវាពិបាកណាស់វើប្អូនបរិយថែរក្សាខ្លួនណាកេងយើងមើលចងមកហើយទៅដល់ធ្វើឲ្យបានស្រួលបួលផងការពារកុំឲ្យមូសវាខាំងប្រយ័ត្នឃើញគ្មានអ្នកណាជួយមើលថែប្អូនទេពុទ្ធគូស្រឡាញ់មិនស្មើគ្នាសោះតែដល់តែ2នាក់តែបែរជាព្រួយបារម្ភតែម្នាក់ទៅវិញធ្វើបែបនេះមិនយុត្តិធម៌ទាត់សោះខ្ញុំកណែននឹងបរិយដល់ហើយណាស់ហើយទេវីជូនពរលោកបងរដ្ឋាក៏បានដែរតាទាំងអស់គ្នាចាំស្ដាប់ណាអោព្រះលិង្គម្ចាស់ស្រុកអើយសូមតាមថែរក្សាលោកបងរដ្ឋានិងប្អូនបរិយផងសូមឲ្យអ្នកទាំងពីរបានជួបតែសេចក្តីសុខច្បាំងឈ្នះសត្រូវគ្រប់សមរភូមិជាតិយ៉ាងម៉េចប៉ុណ្ណឹងគ្រប់គ្រាន់ទេរឿងអីដែលថាមិនគ្រប់គ្រាន់នោះគ្រាន់តែបរិយលើកខ្ញុំប៉ុណ្ណឹងឯងសាធុឯណាលោកបរិយផ្ដាំផ្ញើអស់ចិត្តហើយនៅហ៎បាទទៀនអស់ចិត្តហើយលោកមីតងខ្ញុំលាសិនហើយលោកបងទាំងអស់គ្នាលាឲ្យបងចន្ទ្រាលាឲ្យបងទេវីចាចារដ្ឋាចប់លើមនុស្សរួមរៀបចំចេញដំណើរហើយឯទៅចុះបើអញ្ចឹងគ្នាទៅហើយណាចាអ្នកប្អូនបរិយនិងរបស់រដ្ឋាដល់ហើយធ្លាប់នៅជុំគ្នាឥឡូវបែរទៅនៅឆ្ងាយបែបនេះខ្ញុំដូចជាមានកង្វល់ក្នុងចិត្តយ៉ាងម៉េចមិនដឹងទេមែនហើយបែរប្អូនបរិយម្នាក់ពួកយើងអត់តបស្លាប់ហើយអ្នកណានេះខ្ញុំបានអ្នកយាមទៀនប្រងលោកបញ្ជួយគុំសូមជួបលោកមីតទៀនឲ្យវាចូលមកបាទទៀនសូមជើញចូលលោកមីតអនុញ្ញាតឲ្យចូលជួបហើយអរគុណស្មានតែខ្លួនឯងក៏បានណាស់ទៅខ្ញុំបាទបញ្ជួយគងសូមគោរពលោកមេតបអញ្ជើញអង្គុយបាទអរគុណលោកមេតបប្រសាទតែមកពេញសិនទៅបាទអរគុណលោកទុំមកជួបខ្ញុំថ្ងៃនេះមានកិច្ចការសំខាន់អីថ្ងៃនេះខ្ញុំមានរឿងសំខាន់ចង់ជម្រាបលោកមេតបទៀនបើអញ្ចឹងមិនកំឆាប់និយាយទៅពេលនេះលោកចៅវាយគួយនឹងសហការីវាកំពុងតែនាំគ្នាធ្វើការអប់រំពលទាហាននៅក្នុងជំរំវត្តពោធិវង្សកំពង់ដូងដែលស្ថិតនៅទីរួមស្រុកកញ្ចោងនិងពលទាហាននៅគ្រប់ភូមិស្រុកឲ្យស្គាល់ពីប្រវត្តិពូជខ្មែរថាជាពូជពងអ្នកតស៊ូឲ្យបង្កើតការរួបរวมគ្នាដើម្បីកម្ចាត់ជនជាតិវៀតណាមឲ្យចេញអស់ពីខេត្តព្រះតាពាំងយើងចំចិត្តខ្លាំងធំមែនវាថែមទាំងបញ្យល់ប្រាប់បងប្អូនខ្មែរពីសាវតាជនជាតិវៀតណាមថាជាពូជថោកទៀតជាជនអន្តោប្រវេសន៍ដើរប្លន់ទឹកដីគេនៅគ្រប់ទិសទីតួយ៉ាងដូចជាប្រទេសចម្ប៉ានិងកម្ពុជាជាដើមឥឡូវនេះពួកអ្នកស្រុកអស់នោះនាំគ្នាស្ដាប់វាយ៉ាងយកចិត្តទុកដាក់និងជឿសម្ដីរបស់ក្រុមវាអស់ទៅហើយថែមទាំងស្ម័គ្រចិត្តចូលបម្រើកងទ័ពខ្មែរច្រើនឡើងជារៀងរាល់ថ្ងៃមិនតែប៉ុណ្ណោះវាបញ្ជាឲ្យគេផលិតគ្រឿងអាវុធមានដាវលំពែងនិងកាំបិតព្រួញបន្ថែមទៀតដើម្បីការពារកុំឲ្យខ្វះក្នុងការវាយលុកនិងដណ្ដើមយកខេត្តព្រះតាពាំងវិញនាពេលខាងមុខនេះហើយនៅលោកមេតបតើលោកមេតបគិតយ៉ាងម៉េចទៅពិតមែនហ៎ជើញឲ្យពួកវាលើកគ្នាមកណែយកទៅលោកកុងគ្មានផ្លូវទេនឹងមានស្អីទៀតដែលមិនទាន់និយាយឆាប់និយាយអស់មកបាទនៅមានទៀតគឺលោកចៅវាយគុយវាបានបញ្ជូនកងទ័ពមួយវរៈសេនាធំដឹកនាំដោយលោកមេតបមโนរស់ទៅនៅការពារតាមតំបន់ជាដែនហើយមួយកងវរៈសេនាធំទៀតទៅកាន់ស្រុកប្រជុំពលហៅស្រុកបន្ទាយក្រគ្រប់គ្រងដោយលោកមេតបទេសាសោមនេះជាផែនការរបស់ពួកលោកចៅវាយគុយមានតែប៉ុណ្្នឹងឯងទៀនប្រោអរគុណច្រើនហើយលោកកុងអរគុណចំពោះភក្តីភាពរវាងលោកនិងកងទ័ពវៀតណាមជើងអត់ដំកតិស្មោះត្រង់នេះខ្ញុំនឹងយកទទួលថ្វាយប្រជើក្រុងវែងឲ្យបានជ្រាបដល់ពេលនោះខ្ញុំជឿជាក់ថាព្រះអង្គនឹងប្រទានបំស័ក្តិជូនលោកយ៉ាងកប់ចិត្តជាមិនខានឥឡូវនេះបើគ្មានអីបន្ថែមទេលោកបញ្ញត្តិទៅវិញទៅក្រែងមានអាណាគេឃើញនឹងនាំឲ្យខូចការធំណាស់បាទទៀនជំរាបលាហើយគួរឲ្យអាណិតលោកសេនាបតីដល់ហើយលោកមិនតបមកតាំងពីប្រយុទ្ធដណ្ដើមបានទីតាំងវត្តភ្នោតដងពេលណាមកខ្ញុំមិនដែលបានឃើញលោកសេនាបតីមានពេលសម្រាប់សោះលោកពិតជាកំពូលវីរៈបុរសជាតិខ្មែរមួយរូប
ដែលបរិបូរទៅដោយគុណសម្បត្តិនិងមានមនសិការជាតិគួរឲ្យយកតម្រាប់តាមហើយនឹងគោរពស្ងើចសរសើរខ្លាំងណាស់ខ្ញុំក៏យល់ដូចជាលោកមើលឯងចឹងដែរតែគួរឲ្យស្ដាយព្រោះអាចោម៉ាស៊ីតគង់វាមិនព្រមរំដៃជាមួយនឹងជាតិយើងសោះទៅថ្ងៃមុខវាសនាមេត្តភូមិខ្មែរកម្ពុជាក្រោមយើងប្រកបជារលាយសាបសូន្យក្រោមបាតដៃខ្មៅកខ្វក់របស់វាជាមិនខានហើយខ្ញុំដូចជាបារម្ភដល់ហើយលោកមើលឯងត្រូវហើយអ្នកយកការសម្ងាត់របស់យើងបានផ្ដល់ព័ត៌មានមកថាអាពុជួយគង់នោះវាចេញចូលបន្ទាយយួនដូចជាចេញចូលផ្ទះវាអញ្ចឹងវាកាន់តែហ៊ានឡើងដូចជាគ្មានខ្លាចក្រែងរឯងចិត្តពួកយើងបន្តិចសោះខ្ញុំមិនដឹងថាលោកសេនាបតីគិតរបៀបណាទេលោកមេតោមានការអីលោកសុជាតិទាហានអង់គ្លេសពួកវាកំពុងតែនាំគ្នាដែលឃោសនាបញ្ចុះបញ្ចូលបងប្អូនខ្មែរយើងថាលោកចៅវាយគុយជាជនចំអាស៊ីតក្បត់ជាតិមាតុភូមិខ្លួនឯងដែលបង្កើតក្រុមបកឆក់ប្លន់នៅគ្រប់ទីកន្លែងកាប់សម្លាប់ខ្មែរគ្នាឯងរួចហើយលើកដាក់កំហុសទម្លាក់ទម្លើពលទាហានវៀតណាមទាំងមុខក្រាស់ទៀតវីវហើយលោកមើលឯងហើយចុះបងប្អូនខ្មែរយើងនឹងជឿតាមពាក្យឃោសនាពួកវាទេណាលោកសុជាតិរៀនអីដែលថាមិនជឿនោះបាទពួកវាប្រើល្បិចបង្កើតជាពីរក្រុមឯណោះមួយក្រុមដែលកាប់សម្លាប់ឆក់ប្លន់ទ្រព្យសម្បត្តិអ្នកស្រុកហើយមួយក្រុមទៀតធ្វើជាអ្នកជួយសង្គ្រោះបងប្អូនខ្មែរជួយជាលុយជាកាក់ហើយលងតាក់ទាញទឹកចិត្តអ្នកស្រុកភូមិគ្រប់មកជួយបាយទាំងអស់ទៀតពេលនេះពួកវាបានដឹងពីកម្រងការរបស់លោកម្ចាស់អស់ទៅហើយមើលទៅគ្មាននរណាក្រៅពីអភិជួយគង់នោះទេដែលជាអ្នកនាំដំណឹងនេះទៅឲ្យពួកអាចោរព្រៃយួនអស់នោះមិនកើតទេខ្ញុំត្រូវតែនាំដំណឹងនេះទៅជម្រាបលោកសេនាបតីទឹកបានចាំមើលតើលោកយល់យ៉ាងម៉េចដែរខ្ញុំមិនយល់តទៅសោះថាហេតុអីបានជាគេធ្វើបែបនេះដាក់ខ្ញុំស្រឡាញ់គេដោយស្មោះថែមទាំងលើកស្ទួយគេប៉ុណ្ណឹងទៅហើយមិនបានជាគេមិនយល់ដល់ចិត្តខ្ញុំផងតើគេនៅចង់បានអ្វីពីខ្ញុំទៀតបើលោកសេនាបតីមិនដោះស្រាយបញ្ហានេះឲ្យបានឆាប់រហ័សថ្ងៃក្រោយលោកប្រកាសជាមានមុខបដិសេរីដោយសារការប្រព្រឹត្តរបស់វាមិនខាតឡើយចុះលោកមើលឯងចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅវិញគឺសម្រាប់វាចោលដូចជាសាហាវពេកទៅដឹងពាក្យចោះលោកពោលថាចិត្តមិនដាច់ធ្វើស្ដេចមិនបានតែទោះជាយ៉ាងណាគេក៏ធ្លាប់ធ្វើកិច្ចការល្អជាច្រើនដែរមិនមែនសុទ្ធតែអាក្រក់ទាំងអស់នោះទេសូមលោកមើលឯងទុកពេលឲ្យខ្ញុំពិចារណាបន្តិចទៀតសិនចុះសូមទោសផងចុះខ្ញុំគ្មានចេតនាអុចអាលលោកសេនាបតីទេខ្ញុំដឹងច្បាស់ពីសន្តានចិត្តប្រមេត្តារបស់លោកហើយធ្វើជាអ្នកដឹកនាំគេត្រូវតែមានក្តីអំណត់មិនត្រជាស្រាលនិងខ្វះវិចារណញ្ញាណនោះទេតែទោះជាយ៉ាងណាក៏ដោយសូមលោកប្រយ័ត្នប្រយែងនឹងពាក្យសម្ដីដែលលោកមានប្រសាសន៍ចំពោះមុខមនុស្សក្បត់បើមានការអីសូមលោកម្ចាស់បញ្ញត្តិឲ្យទាហានទៅតាមពួកខ្ញុំមកភ្លាមខ្ញុំសូមគោរពលាសូមអរគុណហើយលោកមេតបខ្ញុំជឿសម្ដីលោកហើយខ្ញុំនឹងប្រុងប្រយ័ត្នទៀតខ្ញុំចាប់តាំងពីថ្ងៃនេះតទៅសូមជឿអរគុណសូមគោរពលាដងចាំអេងហេតុដូចម្ដេចបានជាពលឺរបស់អ្នកមានឥទ្ធិពលខ្លាំងខ្លាម្ល៉េះតើដងពលឺរបស់អ្នកពិតប្រាកដមានទំហំធំប៉ុណ្ណាទៅហេតុអ្វីបានជាប្រព័ន្ធនៃជាតិអមកម្មរស្មីរបស់នេះមានធម៌ពលខ្លាំងមហិមាអាចជះពលឺភ្លើងបានចម្ងាយរាប់សិបយ៉ាងហើយទូលំទូលាយក្រដណ្ដប់ពេះពេញបានពុះសភាទាំងមូលបានយ៉ាងជាងតត់ពេលវេលាទៀតផងគុណមើលទៅនេះដូចជាមានសេចក្តីសុខដល់ហើយហាក់បីដូចជាមិនចេះធុញទ្រាន់គឺនឿយណាស់នឹងជីវិតនៃរាត្រីកាសឹងមើលចឹងនៅជុំវិញដងពន្លឺរបស់នេះពោះពេញទៅដោយវងតារាវះប្រងព្រីចាស់ស្រីស្មៃព្រិចព្រៀបបាននៅកំតិចពេះដាស់លំអងជាប់នឹងលំហអាកាសភ្លឺដេកដាស់ពេញផ្ទៃមេឃតែគួរឲ្យស្ដាយព្រោះខ្ញុំគ្មានអារម្មណ៍ត្រេកត្រអាក់នឹងសម្ផស្សរបស់នេះសូម្បីតែបន្តិចព្រោះហេតុអីព្រោះអ្នកចិត្តអាក្រក់ពន្លឺចក្ខុអ្នកភ្លឺដល់ម្ល៉េះខ្ញុំមិនជឿថា
អ្នកមើលមិនឃើញពីបញ្ហាសពនេតកាជំវិញប្រជាពលរដ្ឋខ្មែរនៅទូទាំងដែនដីកម្ពុជាក្រោមនោះទេជួនប្លន់ដីខ្មែរក៏ដុតទាំងរឹងកាប់សម្លាប់អាកោវេះពុំចាប់រំលឹកស្ត្រីខ្មែរដូចជាសត្វធីនៅក្រោមប្រស័យចក្ខុដ៏ភ្លឺថ្លារបស់នេះអ្នកបែកជីធ្វើមិនឃើញហាក់ដូចជាមិនដឹងមិនលឺឬក៏គ្មានពាក់ព័ន្ធនឹងរឿងរ៉ាវរបស់មនុស្សលោកទាំងអស់កំផាឡៃរូបខ្ញុំដែលជាមនុស្សគ្មានវិញ្ញាណសុខបន្តិធម្មជាតិគ្មានវិញ្ញាណចូលស្មឹងជំវិញខ្លួនខ្ញុំក៏ចេះខឹងនឹងអ្នកដឹងបានអ្នកយល់ថាជីវិតខ្មែរក្រៅគ្មាននៅក្នុងកសែចក្ខុរបស់អ្នកទេហេតុអីក៏មិនឆាប់បើកទ្វារជីវិតទាំង4ទៅចំហហើយចាក់បង្ហោលហិតខ្មាំងកំជាក្រៅឲ្យហោចេញតាមច្រកទ្វារទាំង4ទិសនោះឲ្យអស់ពីចក្រវាលទៅកំផាឡៃមនុស្សទោះបីតែសោះក៏កុំទុកឲ្យសោះមួយដំណាក់ឲ្យសោះចន្ទ្រីចុះហេតុអីបានជាអូនមកអង្គុយហាសង្សាមតែម្នាក់ឯងបែបនេះកំពុងតែបណ្ដែតអារម្មណ៍ទៅណាអូនដល់ឯផ្ទះហ៎អូនមានលឺបងសួរអូនទេចាអូឲ្យអូនសុំទៅបងសួរអូនថាម៉េចណាហើយបងមកដល់ទីកៅដែរពុទ្ធោអើយអូនរវល់តែបង្ហាអារម្មណ៍ទៅណាហេតុអីបានជាបងមកក៏មិនដឹងសួរក៏មិនលឺបែបហ្នឹងហ៎អូចន្ទ្រីអូនយំហ៎ចាអត់ទេកុំខកបងអីសម្លេងរបស់អូនបញ្ជាក់ប្រាប់បងអស់ហើយយំព្រោះអាឡ័យផ្ទះមែននេះឲ្យបងសុំទោសណាមួយរយៈនេះបងមានកម្មមានញឹកពេកទើបអត់មានពេលមកកំដរអូនអង្គុយមើលប្រចាំអូអ្នកបានបន្ទោសបងពីកាលណាបងមានភារកិច្ចដែលបងត្រូវបំពេញជាចាំបាច់ចំពោះសង្គមជាតិបងមិនមែនតែដើរលេងឯណាអរគុណណាស់ដែលអូនយល់នឹងអធិស្ឋានឲ្យបងអរគុណអូនធ្វើអីអូនទីដែលគួរតែអរគុណបងហើយលើកទឹកចិត្តបងព្រោះបងធ្វើការបម្រើជាតិចំណែកអូនហូបស្រួលកេងស្រួលគ្មានបានជួយបងបន្តិចសោះអូនមិនបានកម្មវុធចេញទៅប្រឈមមុខនឹងសត្រូវនៅក្នុងទីលានសមរភូមិមែនប៉ុន្តែអូនមិនមែនទំនេរណាអូនជួយធ្វើកិច្ចការគ្រប់បែបយ៉ាងនៅក្នុងជំរំកងទ័ពនោះក៏ជាចំណែកដ៏ធំមួយដែលមានឈ្មោះថាកម្លាំងសាមគ្គីដែរថាមន្ត្រីអូននៅហត់ជាងបងផងក៏មិនដែរអូប្រុសកំហុចនេះនិយាយតែមាត់បានហើយហេតុអីក៏ចាំបាច់ប្រើចំហនឹងដៃផងឆាប់លេងអូនភ្លេងតិចលោមានអ្នកណាគេដើរមកប្រទះឃើញអូនខ្មាស់គេហើយគេនិយាយដើមអូនស្លាប់ហើយដឹងទេបងនឹកអូនស្រឡាញ់អូនបងមិនលេងទេម៉ែក្លិនក៏អូបដល់ហើយណោះអូនមិនអីទេគេក៏មានស្នេហាដូចជាយើងដែរតាកុំថាឡើយមនុស្សសូម្បីតែទេវតាក៏មានសេចក្តីស្នេហាដែរអេថាទៀតហើយនេះពីខ្សែហើយនេះឆាប់លេងអូនភ្លេងបើមិនលេងទេប្រយ័ត្នអូនខ្លាចឲ្យបងខ្មាស់គេណាអញ្ចឹងហ៎អូអស់សម្លាញ់រឿងអីណាបងអស់សម្លាញ់ព្រោះអូនគួរឲ្យស្រឡាញ់នឹងណាថ្ងៃក្រោយទៅរៀននិយាយម្ដងទៀតបងមិនដែលឮបរិះចាស់អបស្ត្រីហើយស្ត្រីស្រែកឲ្យបរិះខ្មាស់គេនោះទេអ្នកដែលស្រីខ្មាស់គេគឺជាស្ត្រីណាអូនដឹងមិនដឹងកុំណាបើហ៊ានតែម្ដងទៀតនោះអូនដល់ឲ្យបាក់ចំោះលេខបានថាអូមិនមែនទេគឺលេខបានដកដង្ហើមទេបើហ៊ានតែធ្វើឲ្យខ្ទង់ចំោះបងបាក់នោះដល់ពេលរៀបមង្គលការហើយស្ពតរបស់អូនច្បាស់ជាកក្រើមមិនខានព្រោះអត់មាននរណាថែទៀតណាក្រើមអីក្រើមតាឆាប់លេងអូនភ្លេងនេះចន្ទ្រាតើអូនដឹងទេពេលដែលបងបាននៅក្បែរអូនបងមានសេចក្តីសុខជាខ្លាំងតើអូនមានអារម្មណ៍ដូចបងដែរទេមិនថាបរិសុទ្ធស្ត្រីទេបើបាននៅក្បែរអ្នកដែលខ្លួនស្រឡាញ់ស្មោះត្រង់យ៉ាងបដូរផ្ដាច់ជាពិសេសចំពោះអ្នកដែលមានស្នេហាដំបងដូចជារូបអូនមានភាពកក់ក្ដៅហើយក៏ភ័យខ្លាចជាទីបំផុតដែរភ័យខ្លាចយ៉ាងម៉េចបងមិនមែនជាព្រាននារីណាហើយបងក៏មិនដែលប្រព្រឹត្តបទល្មើសទំនៀមទម្លាប់និងប្រពៃណីខ្មែរម្ដងណាដែរបងត្រូវតែរក្សាភាពបរិសុទ្ធរបស់យើងទាំងពីរឲ្យបានរហូតដល់ថ្ងៃរៀបអាពាហ៍ពិពាហ៍របស់យើងណា
ដែលអូនកំពុងគិតនេះមិនមែនមានន័យដូចជាបងថានោះទេចាំបាច់វែងឆ្ងាយម្លេះអូនភ័យខ្លាចបាត់របងតាំងពូជប្រជិនដំបងមិនងាយស្លាប់ទេអូនវាគ្រាន់តែកំសត់ប៉ុណ្ណឹងឯងណាប្រសិនបើខ្ញុំស្លាប់នៅក្នុងសមរភូមិតើទេវីអាណិតខ្ញុំដែរទេអាណិតដែរស្លាប់ហើយបានត្រឹមតែអាណិតប៉ុណ្្នឹងទេមិនតន់ស្លាប់ផងហេតុអីក៏ថាស្លាប់ពុទ្ធហើយខ្ញុំមិនថាខ្ញុំស្លាប់ឯណាខ្ញុំគ្រាន់តែចង់ដឹងថាទេវីអាណិតខ្ញុំឬអត់តាខ្ញុំឆ្លើយហើយតាថាខ្ញុំអាណិតហេតុអីបងជាលោកបងសងសួរសំណួរខ្ញុំបែបនេះលោកបងសងចង់ស្លាប់ណាស់តែបើស្លាប់តែលោកបងអាចដឹងថាលោកបងស្លាប់នៅពេលណាដែរទេស្លាប់ពេលណាមិនសំខាន់ទេដែលសំខាន់នោះគឺខ្ញុំមិនចង់ស្លាប់ដោយមិនបានសារភាពការពិតប្រាប់អ្នកដែលខ្ញុំស្រឡាញ់បំផុតតាមចិត្តលោកបងសងមានសង្សារហើយតាបើមានហេតុអីបានជាលោកបងមិនប្រាប់គេឲ្យត្រង់តែម្ដងទៅចាំបាច់មកធ្វើលឹបលើដាក់ខ្ញុំទៅវិញរំខានមែនកំពុងតែឡាយម៉ែហើយនឹងឪផងឧបមាថាទេវីស្រឡាញ់បរិសម្នាក់ហើយបរិសនោះគេធ្វើបង្ងាយដាក់ទេវីតើទេវីមានអារម្មណ៍យ៉ាងម៉េចដែរខ្ញុំហ៎បើខ្ញុំវិញខ្ញុំនឹងមិនប្រាប់បរិសនោះឲ្យគេដឹងរហូតដល់ថ្ងៃស្លាប់ហេតុអីទៅព្រោះខ្ញុំជាស្រីមិនមែនបរិសទេមែនហើយខ្ញុំធ្លាប់ឮចាស់និយាយថាបើបរិសចង់ស្រឡាញ់ស្រីម្នាក់ត្រូវចេះធ្វើមុខក្រាស់ដៃរហ័សហើយចិត្តហ៊ានទៀតផងហើយចុះលោកបងសងមិនក៏មិនអនុវត្តតាមពាក្យចាស់ថានោះលោកមើលក្រែងមានប្រសិទ្ធភាពពិតមែនទេពិតមែនណាអាចប្រាប់ខ្ញុំផងបានទេថាលោកបងសងស្រឡាញ់ស្រីណាមួយអូខ្ញុំដឹងហើយប្រកាសជារាជិនីប្អូនស្រីលោកបងរដ្ឋានោះហើយមិនមែនទេអញ្ចឹងជាណាទៅវិញទេវីពិតជាចង់ដឹងមែនទេចង់ដឹងណាលោកបងសងបើអញ្ចឹងទេវីឲ្យទៅជាមកចាំខ្ញុំប្រាប់បើខ្ញុំប្រាប់ទេវីហើយហាមផ្ដាច់មិនឲ្យប្រាប់អ្នកណាទាំងអស់បើមិនអញ្ចឹងខ្ញុំមិននិយាយប្រាប់ទេខ្ញុំស្បន់ថាមិនប្រាប់អ្នកណាទេល្មមប្រាប់បានហើយនៅបានឆាប់អោនមកនេះការពិតគឺអាយយមិនក៏ដៃធ្ងន់ម្លេះហើយតែបានជាលោកបងថាខ្ញុំហើយថាចាំយកដៃអោបខ្ញុំទៀតវាយប៉ុណ្ណឹងស្រាលផងសេចក្តីជូនលំនឹងបងប្អូនខ្មែរអាមេរិកាំងដែលជាអតីតជនភៀសខ្លួនខ្មែរនៅជំរំព្រំដែនសៀមមួយចំនួនដែលជាមិត្តរួមសាលារួមថ្នាក់នៅអំឡុងកាលសតវត្សឆ្នាំ1980បាននាំគ្នាផ្ដួចផ្ដើមរៀបចំនៅកម្មវិធីអបអរសាទរនិងលើកទឹកចិត្តទទួលលោកមីស្វណ្ណារាដែលជាស្ថាបនិករបស់វិទ្យុខ្មែរប៉ុស្តិ៍និងជាមន្ត្រីជាន់ខ្ពស់ទទួលបន្ទុកជាប្រធាននាយកដ្ឋានព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយនៃគណៈបកសង្គ្រោះជាតិក្នុងគោលបំណងរំលឹកនៅអនុស្សាវរីយ៍ជាអតីតអ្នកតស៊ូរំដោះជាតិនៅជំរំព្រំដែនអស់រយៈពេល35ឆ្នាំនៃខួបចលនារណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរក្រោមការគ្រប់គ្រងដោយលោកតាសឿនសាននិងគឺជាការលើកទឹកចិត្តចំពោះលោកមីឆាន់រ៉ាដែលជាបុគ្គលម្នាក់លះបង់ជីវិតជាមួយវិជ្ជាជីវៈជាអ្នកកាសែតឯករាជ្យហើយអ្នកវិភាគនយោបាយពីស្ថានភាពស្រុកទេសព្រោះតែការចង់បានការផ្ដល់នៅដំណឹងនិងព័ត៌មានពិតដល់ពលរដ្ឋខ្មែរដើម្បីធ្វើការផ្លាស់ប្ដូរនៅកត្តាជីវភាពកត្តាដឹកនាំសង្គមជាដើមក្នុងមួយទសវត្សរ៍ចុងក្រោយនេះដោយក្នុងពុបហេតុខាងលើនេះយើងខ្ញុំដែលជាអ្នករៀបចំកម្មវិធីទទួលលោកមីឆាន់រ៉ាសូមគោរពអញ្ជើញបងប្អូនចូលរួមកម្មវិធីជួបជុំជាមិត្តភាពខ្មែរស្រឡាញ់ខ្មែរខ្មែរជួយខ្មែរនិងខ្មែរការពារខ្មែរដែលប្រព្រឹត្តនៅវេលាម៉ោង 5 ល្ងាចរហូតដល់ម៉ោង 10 យប់ថ្ងៃសុក្រទី 4 ខែមេសាឆ្នាំ 2014 ដែលមានអាសយដ្ឋានដូចខាងក្រោមនេះ25 Overleaf Avenue ទីក្រុង Saugus គឺជាទីក្រុងមួយនៅជិតទីក្រុង Lynn នៅក្នុងរដ្ឋ Massachusetts 01906 ព័ត៌មានលម្អិតសូមបងប្អូនមេត្តាតាក់ទងតាមខ្សែលេខទូរស័ព្ទសូមមេត្តាតាក់ទងលោកថាច់ជុវិនតាមខ្សែលេខទូរស័ព្ទ781 77 55
885 លោក Frankie Net តាមខ្សែលេខទូរស័ព្ទ 781 363 42 37 លោកសុកជាតិសតាមខ្សែលេខទូរស័ព្ទ 781 584 01 91 លោក Jimmy Net តាមខ្សែលេខទូរស័ព្ទ 781 589 31 61 សូមអរគុណ ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនាទីលក្ខណៈនិយាយស្ដីអំពីប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនិងការតស៊ូរបស់លោកអុកញ៉ាសេនាបតីស៊ុនគុយដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់ភាគទី 6 នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នករងចាំតាមដានស្ដាប់ភាគទី 7 នៅសប្តាហ៍ក្រោយទៀតសូមអរគុណលោកអ្នកនាងជាទីមេត្រីការផ្សាយរបស់វិទ្យុយើងនាពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនិងម៉ោងដដែលសូមជូនពរដល់អស់លោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រការសូមជម្រាបលា